ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះប្រកាសនាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមនមស្ការចំពោះប្រកាសនាបដិជគុណសង្កបាលោគឺមុនណាដែលព្រះអង្គមានពេលវេលាចូលរួមជជែកពិភាក្សាគ្នារឿងបញ្ហាលោកជេមសុកបានពូលអួតសរសើររដ្ឋាភិបាលថាមានមេត្តាធម៌ចំពោះកម្មករកម្មការនីចំណាក់ស្រុកហើយខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គនឹងធ្វើការជជែកពិភាក្សាគ្នាដេញដោលរឿងនេះសម្រាប់រាត្រីថ្ងៃទី24ត្រូវនឹងថ្ងៃអាទិត្យខែកុម្ភៈឆ្នាំ2019នេះប្រធានបទនេះយើងលើកមកពិភាក្សាគឺក្នុងគូលបំណងដើម្បីទាញចំណាប់អារម្មណ៍ឲ្យញាតិញោមបានយល់អំពីកាតព្វកិច្ចរបស់រដ្ឋាភិបាលនិងសិទ្ធិក្នុងការទទួលបានលិខិតបទដ្ឋាននានារបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមចម្រើនពរបញ្ជាក់ថាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិគ្រប់គ្រាន់ក្នុងការទទួលបានឯកសារមូលដ្ឋានតាមផ្លូវច្បាប់ហើយធានាដោយច្បាប់យ៉ាងតិចមានលិខិតបទដ្ឋានយ៉ាងតិច3ដែលពលរដ្ឋខ្មែរប្រុសស្រីអាចទទួលបានហើយរដ្ឋាភិបាលមានករណីយកិច្ចត្រូវបំពេញផ្ដល់ជូនពលរដ្ឋរបស់ខ្លួនឲ្យខាងតែបានទី1ពេលដែលគាត់ចាប់បដិសន្ធិមានកំណើតនៅលើទឹកដីកំណើតរបស់គាត់គាត់មានសិទ្ធិទទួលបានអត្រានុកូលដ្ឋានឬក៏សម្បត្តិកំណើតទី2គាត់មានសិទ្ធិចុះឈ្មោះនៅក្នុងបញ្ជីគ្រួសារគាត់មានសិទ្ធិទទួលបានបញ្ជីគ្រួសារក្រោយពីគាត់បែកគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍ទី3គាត់មានសិទ្ធិទទួលលិខិតអត្តសញ្ញាណប័ណ្ណណាអត្តសញ្ញាណប័ណ្ណបញ្ជាក់អំពីសញ្ជាតិរបស់ខ្លួនហើយទី4គឺដើម្បីឲ្យស្របទៅនឹងតម្រូវការពិភពលោកដែលគេទាមទារគឺលិខិតឆ្លងដែនហៅភាសាអង់គ្លេសថា passport លិខិតបទដ្ឋានទាំង4នេះរដ្ឋាភិបាលត្រូវផ្ដល់ឲ្យប្រជាពលរដ្ឋទៅតាមកាតព្វកិច្ចរបស់រដ្ឋដែលអភិបាលរក្សាពលរដ្ឋរបស់ខ្លួនមិនមែនរដ្ឋាភិបាលមានមេត្តាទេមិនមែនរដ្ឋាភិបាលមានគុណធម៌ចំពោះពលរដ្ឋទេប៉ុន្តែពលរដ្ឋទេដែលត្រូវមានសិទ្ធិទទួលហើយរដ្ឋាភិបាលដែលធ្វើជាអ្នកបម្រើពលរដ្ឋគឺមានសិទ្ធិគ្រប់គ្រាន់ក្នុងការប្រគល់និងបំពេញករណីយកិច្ចតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋម្ចាស់ប្រទេសរីឯការលើកឡើងរបស់បុគ្គលជេមសុកដែលក្រោយពីហ៊ុនសែនបញ្ជូនមនុស្សឲ្យមកជួបហើយក្រោយពីបានជួបនាយករដ្ឋមន្ត្រី29កញ្ញាឆ្នាំ2018នៅទីក្រុងញូវយ៉ករួចមកក៏បានជជែកតាមទូរស័ព្ទជាមួយនឹងបុគ្គលជេមសុកហើយក៏បានផ្ដល់ពង្អែមជាថវិកាដុល្លារប្រមាណ100,000ផ្អែមមួយមកជេមសុកក៏បានចាប់ផ្ដើមធ្វើការក្រឡៃភាសាក្រឡៃភាសាដើម្បីការពារទៅលើចំណុច2ចំណុចទី1ជេមសុកបានអួតថាបើអត់ BA ក៏ខ្មែរមិនងើបដែរភាសានេះគឺភាសាក្រុមហ៊ុនសែននិងកូនហ៊ុនសែននិយាយថាទោះសវិត80ខ្មែរអត់មាន EBA ប៉ុន្តែខ្មែរអាចរស់បានមានខ្មែររស់បានទេបើប្រៀបធៀបអតីតកាលឆ្នាំ80ទាញខ្មែរថយក្រោយទាញខ្មែរឲ្យរងទុក្ខវេទនាប៉ុន្តែបុគ្គលជេមសុកដែលអួតថាខ្លួនជាពាណិជ្ជករជីនឆ្អឹងជនីជ្រូកនិងស្លាប់មិនលក់ក្នុងកន្លះសាំងនោះគេគិតថាអត់ EBA ក៏អត់មានបញ្ហាអីដែរអត់ BA ខ្មែរមានម្ចាស់ការប្រទេសដទៃគេអត់មាន EBA ក៏គេអាចរស់បានទី2បុគ្គលជេមសុកនេះធ្វើខ្លួនជាបញ្ញាជនតាំងខ្លួនជាអ្នកចេះក៏ប៉ុន្តែខ្មែរខាងអង្គសាច់មិនអង្គស្លាប់មិនពាណិជ្ជករអង្គស្លាប់មិនហ៊ានធ្វើការបដិសេធប្រព័ន្ធសេដ្ឋកិច្ចអន្តរជាតិជួយជាតិខ្មែរឲ្យរុងរឿងហើយហ៊ាននិយាយថា EBA មិនមែនជាទីផ្សារប្រកាសណា EBA ជាប្រព័ន្ធអនុគ្រោះពន្ធចូលក្នុងទីផ្សារវាជាផ្នែកមួយនៃទីផ្សារដ៏ធំហើយទីផ្សារដែលមានសក្តានុពលសេដ្ឋកិច្ចពង្រឹងសេដ្ឋកិច្ចឲ្យជាតិទេប៉ុន្តែក្រោយពីបុគ្គលនេះបានផ្អែមមិត្តទទួលពឹងអែមជាដុល្លាររួចមកក៏បុគ្គលនេះចាប់ផ្ដើមក្លាសិនដីកលៃសពបែបសពយ៉ាងដើម្បីគឹមត្រូហ៊ុនសែនគឹមត្រូខ្លាំងជាងអ្នកនៅក្នុងគណៈបកប្រជាជនកម្ពុជាទេយើងមើល
មនុស្សដែលជេមមនុស្សដែលហ៊ុនសែនប្រសើរសេរីជេមសូប៉ាកែទី1ជាបញ្ចោហើយបញ្ចោនឹងពាក្យនឹងស្ទើរតែលើកមកនិយាយមិនបានតាមបុគ្គលជេមសូបើមនុស្សស្រីទៀតជាសត្វតាមីចោស្អុយធ្លាក់ឲ្យឆ្កែមិនស៊ីនេះជាភាសាដែលហ៊ុនសែនប្រសើរប្រសើរបុគ្គលជេមសូហើយបន្ទាប់ពីលើកចំណុច EBA ថាអត់ BE EBA មិនងឹបអ្នកណានិយាយរឿង EBA ថាជាការបំភ័យអ្នកណានិយាយរឿង EBAT EBA ថាជាទស្សនៈល្ងង់ខ្លៅទស្សនៈជាមសោកបានចេះចេះជឿនស្លាប់មិនធ្វើជំនួញខាងជួញស្លាប់មិននឹងឆ្អឹងជានីសូមកុំនិយាយថាចេះរោកើតកណ្ដាស់សាំងណាបោះកណ្ដាស់សាំងដែលសល់សពថ្ងៃគឺជាទ្រព្យសម្បត្តិរបស់លោកស៊ុនវីរយៈហៅសុងជាទ្រព្យសម្បត្តិរបស់ស៊ូនវីរយៈហៅសុងជាបុគ្គលដែលធ្វើដំណើរពីប្រទេសនូសេឡង់មករស់នៅសហរដ្ឋអាមេរិកគេខំប្រឹងរោស៊ីមានបានបុគ្គលកំហុយជេមសូទៅសេកណាប់តាកតងប្រព័ន្ធគីចាប់ពី2005រហូតធ្វើកណាប់ចុះឡើងមានឱកាសទៅឃើញទ្រព្យសម្បត្តិគីក្នុងផ្ទះក៏ពួយប្រព័ន្ធគីទៅនឹងចឹងកុំអ៊ូតក្អេងអាងកុំអ៊ូតរឿងអស់នឹងរឿងគង់តែធ្លាយទេបើអ៊ូតរឿងទាំងអស់នឹងគីនឹងទំលាយទាំងអស់តែខ្ញុំកណាអាត្មាមិនអាចជជែករឿងអស់នឹងកើតទេប៉ុន្តែរឿងដែលជជែកនឹងគឺជជែកត្រង់ថាយោសេដ្ឋកិច្ចផ្ទាល់ខ្លួនដែលខ្លួនបានទៅលក់ឆ្អឹងជានីនឹងស្លាប់មើលនៅក្នុងរះសាំងហើយយកមកប្រៀបនឹងសេដ្ឋកិច្ចជាតិហើយទីផ្សារដ៏ធំទូលាយសម្រាប់សហគមន៍អឺរ៉ុបដែលខ្មែរអាចលក់អ្វីអ្វីសពបែបយ៉ាងដោយមិនមានបញ្ហាចំពោះការបងពួនតាក់ជេមសុជួយបន្តកោតសរសើរថារដ្ឋាភិបាលមិនគូខ្លាចនឹងប្រព័ន្ធអនុគ្រោះពន្ធនៃព្រោះប្រទេសដទៃគេអត់ប្រព័ន្ធអនុគ្រោះពន្ធគេរស់បានប៉ុន្តែថ្មីថ្មីនេះយើងឃើញនាយករដ្ឋមន្ត្រីសិង្ហបុរីលីសៀងឡុងខំប្រឹងធ្វើការសហការជាមួយនឹងសហគមន៍អឺរ៉ុបដើម្បីឲ្យប្រទេសសិង្ហបុរីសង្ហបរីគេអាចនាំអវិវិទៅសហគមន៍អឺរ៉ុបបានដោយសេរីគេព្យាយាមធ្វើម៉េចឲ្យមានកិច្ចព្រមព្រៀងទីផ្សារសេរីជាមួយនឹងសហគមន៍អឺរ៉ុបហើយបើយើងក៏លើកមើលទៅប្រទេសសង្ហបរីប្រទេសគេដើរប្រកួតគ្នាប្រហែលនឹងអាមេរិកអឺរ៉ុបទៅហើយគេនៅតែខ្វះកកចង់បានអានឹងទៀតចោះមូលហេតុអវិបានពាណិជ្ជករជិនស្លាប់មិនពាណិជ្ជករលក់ឆ្អឹងជានីជ្រូកក្នុងកណ្ដាស់សាំងនឹងមកហ៊ានអ៊ូតអាងថាអត់ EBA ក៏អត់ងាប់ហើយថាហ៊ានលើកឡើងថាធ្វើពាណិជ្ជកម្មមិនមែនទិញគេខាតទេមិនមែនអ្នកទិញសត្វខាតទេថាអ្នកទិញក៏ចំណេញដែរអ្នកលក់ក៏ចំណេញដែរក៏ប៉ុន្តែកុំភ្លេចថាស្មារតីអ្នកទិញគេមានន័យថាអត់ចេះធ្វើបើអត់ចេះធ្វើមានន័យថាអត់មានធ្វើការងារអត់មានបង្កើតការងារឲ្យពលរដ្ឋធ្វើបើពលរដ្ឋអត់ការងារធ្វើពលរដ្ឋអត់មានចំណូលមានលទ្ធភាពទិញវាអត់មានចំណុចនឹងហើយដែលហៅខាតហ្នឹងក៏ប៉ុន្តែវាជាអកុសលបុគ្គលជាមសុដែលមានជំនាញខាងជាស្លាប់មិននឹងចឹងជានីក្នុងកណ្ដាស់សាំងដែលពួយបានពីអ្នកដទៃហ្នឹងគឺហ៊ានអាកាត់ថាអត់មានបញ្ហាអត់ BE EBA ក៏អត់ស្លាប់នឹងជារឿងខុសឆ្គងរបស់បុគ្គលជាមសុទី2ជាមសុហ៊ានលើកសរសើរថារដ្ឋាភិបាលមានមេត្តាធម៌ចំពោះពលរដ្ឋដែលហ៊ានដែលរដ្ឋាភិបាលអាចចេញលិខិតឆ្លងដែនឲ្យពលរដ្ឋបានប៉ុន្តែយើងក៏លើកមើលដែលហ៊ានសរសើរថារដ្ឋាភិបាលមានមេត្តាធម៌ចោះអ្នកណាប្លន់ដីពលរដ្ឋឲ្យវិញនឹងស្វ័យកំភ្លើងចោះអ្នកណាបាញ់ប្រជាពលរដ្ឋងើបនៅណែស្រុកឆ្លងខេត្តកាចេះចោះអ្នកណារដ្ឋាភិបាលអ្នកណាអាជ្ញាធរអ្នកណាបាញ់ពលរដ្ឋនៅខេត្តព្រះវិហារឲ្យចាប់ដាក់គុក6នាក់បាត់ខ្លួនម្នាក់រោមទើនឃើញតើនោះជាមេត្តាធម៌ទេពាក្យថាមេត្តាធម៌គឺធ្វើទាំងវើល្អអោយពលរដ្ឋទាំងឡាយណាដោយមិនប្រើប្រាស់ទូនីតិគេអោយដោយចិត្តស្មោះគេបំពេញដោយគេមានបំណងចង់ជួយសង្គ្រោះអ្នកដទៃប៉ុន្តែរដ្ឋាភិបាលចេញលិខិតឆ្លងដែនអោយរដ្ឋាភិបាលបំពេញលិខិតក្តារស្នាមអោយមិនមែនធ្វើដោយសារសេចក្តីចូលចិត្តនឹងពេញចិត្តទេធ្វើដោយសារមានករណីយកេចរដ្ឋាភិបាលបំពេញករណីយកេចហើយពលរដ្ឋមុននឹងបានលិខិតឆ្លងដែនមួយត្រូវបង់សេវាកម្រៃថវិកាជូនរដ្ឋមិនតិចជាង115ដុល្លារដែលទូទាំងពិភពលោកនៅប្រទេសថៃគេធ្វើលិខិតឆ្លងដែនគេអត់ដល់30ដុល្លារផងហ្នឹងហើយពលរដ្ឋខ្មែរលិខិតឆ្លងដែនមួយសាមញ្ញធម្មតាប្រើរយៈពេល45ថ្ងៃត្រូវបង់លុយចូលរដ្ឋាភិបាលយ៉ាងតិច115ដុល្លារហើយពលរដ្ឋខ្មែររោថវិកាក្នុងមួយថ្ងៃ1ដុល្លារកន្លះឬក៏ក្រម1ដុល្លារហើយដល់ពេលទៅធ្វើលិខិតអត្តសញ្ញាណដែលជាតិជនរួមជាតិមានសិទ្ធិទទួលបានទាំង4ដោយថ្មរឿបខាងដើមមិញត្រូវបង់លុយឲ្យរដ្ឋាភិបាលហើយស៊ីពេលតេតើនឹងជាទូអង្គមេតាធួរទេមេតាធួរត្រង់ថាលោកឯងបានផ្អែមមឹតណាស់ណា
បើលោកឯងមិនបានផ្អែមមឺតទេគ្មានមេត្តាធម៌ទេអញ្ចឹងត្រង់ចំណុចនេះខ្ញុំកណាចង់វាប្រគិនពីលវេលាទៅប្តីប្រគុណសង្កបាឡោគឺមុនណាឲ្យជួយបកស្រាយអំពីករណីយកិច្ចបន្ថែមទៀតលើសពីអ្វីដែលខ្ញុំកណាបានពិភាក្សាគ្នាទៅប្តីប្រគុណមើលឃើញចំណុចណាខ្លះដែលបុគ្គលជាមសុខហ៊ានសរសើររដ្ឋាភិបាលខ្មែរថាមានមេត្តាធម៌បើរដ្ឋាភិបាលខ្មែរមានមេត្តាធម៌តើគូធ្វើឲ្យពលរដ្ឋរបស់ខ្លួននឹងបែកបងបែកប្អូនធ្វើចំណាក់ស្រុកទៅកាន់ប្រទេសដទៃក្នុងនាមជាកលីគីទេកណាសូមរិទ្ធនីមន្តណាសូមស្វាគមន៍អង្គគ្រូហើយសូមស្វាគមន៍ព្រះសង្ឃគ្រប់អង្គទូទាំងពិភពលោកហើយសូមចម្រើនពរដល់ញាតិញោមប្រជាពលរដ្ឋពុទ្ធបរិស័ទណាទាំងអស់គ្នាដល់ស្គាល់រាប់អានផងដែរតែនេះខ្ញុំកណាសមាភិបបានដៃគូជាមួយនឹងព្រះអង្គគ្រូដើម្បីជជែកប្រញែកពីបញ្ហានានាទាក់ទងនឹងការវិវត្តនៃនយោបាយនៅក្នុងប្រជាជាតិកម្ពុជាយើងហើយជាពិសេសគឺទាក់ទងនឹងប្រធានបទលោកជើងសុបលោកជើងសុកហើយជើងសុគុណជើងសុគុណលោកសុគុណហើយជើងសុកណាលោកសុកសុគុណហើយជើងសុកដែលសរសើររដ្ឋាភិបាលថាមានមេត្តាធម៌លើពលកោពលការនីកម្មកោកម្មការនីណាក្នុងនាមជាប្រជាពលរដ្ឋទូទាំងប្រទេសតាក់តងទៅនឹងកតាបកិច្ចរបស់ប្រជាពលរដ្ឋគឺបានន័យថាប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្រប់គ្នាទទួលបាននៅកតាបកិច្ចដែលត្រូវតបស្នងពីអាជ្ញាធររដ្ឋជាពិសេសពីរបបដឹកនាំពីអ្នកដឹកនាំពីអ្នកគ្រប់គ្រងប្រទេសហ្នឹងដូចជាការទទួលបានសិទ្ធិនៅការងារក៏ដូចជាសិទ្ធិអ្វីដែលពីកំណើតមកអញ្ចឹងតាក់ទងនឹងការបង្កើតចរន្តទីផ្សារការងារគឺជាភារកិច្ចរបស់រដ្ឋធម្មតាទេរដ្ឋណាក៏ដោយនៅលើពិភពលោកនៅប្រទេសណាក៏ដោយគឺមានន័យថាឋានៈដឹកនាំរដ្ឋគឺមានទទួលមានភារកិច្ចទទួលបន្ទុកទទួលខុសត្រូវលើសេដ្ឋកិច្ចលើនយោបាយលើសង្គមហើយសេដ្ឋកិច្ចនេះយើងដឹងហើយថាតកតូននឹងការបង្កើតទីផ្សារការងារឲ្យប្រជាពលរដ្ឋធ្វើឲ្យបានគ្រប់គ្នាដែលគាត់មានលទ្ធភាពអាចធ្វើបានទៅតាមជំនាញចំណេះក៏ដូចជាបច្ចេកទេសរៀងៗខ្លួននេះហើយគឺជាកតបកិច្ចជាភារកិច្ចរបស់រដ្ឋាភិបាលមិនមែនមានមេត្តាធម៌ឬក៏ករណាធម៌អ្វីនោះទេនេះគឺជាកតបកិច្ចអញ្ចឹងយើងនិយាយពីថាដឹកនាំពិភពលោកប្រទេសណាក៏គេមានតួនាទីដឹកនាំរដ្ឋហើយគេប្រមាលមើលពីចក្ខុវិស័យនៅក្នុងប្រទេសនីមួយៗថាគួរបង្កើនការងារទីផ្សារការងារទីផ្សារពាណិជ្ជកម្មយ៉ាងណាយ៉ាងណានៅក្នុងប្រទេសនីមួយៗឲ្យប្រជាពលរដ្ឋគេមានលទ្ធភាពរស់បានសមរម្យអាចទទួលបានប្រាក់កម្រៃសមរម្យហើយអាចរស់នៅប្រកបទៅដោយសេចក្តីថ្លៃថ្នូរបាននៅក្នុងប្រទេសរបស់ខ្លួននេះគឺជាភារកិច្ចជាកតបកិច្ចរបស់ឋានៈដឹកនាំនិយាយពីរឿងឋានៈដឹកនាំនេះទៀតសោតនៅក្នុងទឹកស្ដីពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់តែសម្ដែងថាអ្នកដឹកនាំក៏ត្រូវតែមានធម៌បើថាអ្នកដឹកនាំមានទស្សពតរិទ្ធិធម៌អ្នកដឹកនាំត្រូវមាននយោធម៌គឺបើនិយាយថាកាលណាបើយើងដឹកនាំមាននយោធម៌នឹងខ្លួនធ្វើឲ្យនយោធ្វើឲ្យប្រធានស្ថាប័នប្រធានអង្គភាពអាជ្ញាធររដ្ឋនឹងគឺមានតម្លៃហើយកាលណាបើគ្មាននយោធម៌ឬក៏គុណធម៌ជាអ្នកដឹកនាំទេធ្វើឲ្យស្ថាប័នឬអង្គភាពក្នុងនាមជាអ្នកដឹកនាំហ្នឹងគឺវាអត់មានតម្លៃទេហើយតម្លៃនៅក្នុងការដែលយើងដឹកនាំគេនៅក្នុងទស្សនវិពុទ្ធសាសនាពុទ្ធលោកសំដែងអំពីនយោធម៌6មានខមាជាកិរិយានិងឧទ្ឋានៈហើយនឹងតយាអិកណាទាំង6ហ្នឹងគឺទី1ខមាគឺមានសក្តិមានសក្តិអត់ធន់មិនថាអត់ធន់ទៅនឹង
ការដឹកនាំអត់ធន់ទៅនឹងការរិះគន់អត់ធន់ទៅនឹងការងារដែលជាកាតព្វកិច្ចជាភារកិច្ចរបស់យើងមិនការផ្សព្វផ្សាយទៅក្នុងគោលនងហើយដើម្បីប្រជាពិធឬក៏ដើម្បីអូសទាញក្នុងផលប្រយោជន៍អីទេអត់ទេគឺបានន័យថាគឺមានសេចក្តីអំណត់អំណត់អត់ធ្មត់ចំពោះភារកិច្ចដែលខ្លួនក្នុងនាមជាអាជ្ញាធររដ្ឋទី2គឺយើងជារលឹកឲ្យរឿយរឿយក្នុងនាមជាអ្នកដឹកនាំយើងមិនយល់ថាមិននៅនឹងមួយកន្លែងទេគឺខួរក្បាលយើងត្រូវមានអាប់ដេតគឺយើងត្រូវបង្កើតការថាយុទ្ធសាស្ត្រផែនការយុទ្ធសាស្ត្រច្បាស់លាស់ត្រូវមានគោលដងត្រូវមានបេសកកម្មទស្សនវិស័យចក្ខុវិស័យធ្វើម៉េចនៅក្នុងប្រទេសនីមួយៗនៅក្នុងអង្គភាពដែលខ្លួនដឹកនាំនោះធ្វើម៉េចបង្កើនការងារទីផ្សារការងារឬយ៉ាងម៉េចធ្វើឲ្យប្រជាពលរដ្ឋក្នុងស្រុកនោះមានការងារធ្វើគ្រប់គ្រប់គ្នាជៀសវាងដោយសពថ្ងៃប្រជាពលរដ្ឋខ្មែរយើងជាងពាក់កដាលហើយបានធ្វើការចំណាក់ស្រុកអ្នកខ្លះចំណាក់ទៅប្រទេសកូរ៉េអ្នកខ្លះចំណាក់មកប្រទេសថៃទៅម៉ាឡេឬក៏ប្រទេសជិតខាងមួយចំនួនហ្នឹងគឺប្រជាពលរដ្ឋយើងបានចំណាក់ស្រុកយ៉ាងច្រើនហើយមិនត្រឹមតែចំណាក់ស្រុកដោយស្របច្បាប់ទេអ្នកខ្លះចំណាក់ស្រុកដោយខុសច្បាប់ទៀតដោយខុសច្បាប់ទៀតដោយសារអីដោយសារថានៅក្នុងប្រទេសរបស់ខ្លួនហ្នឹងពុំមានការងារគ្រប់គ្រាន់ដែលគាត់អាចធ្វើបានហើយបើមានការងារធ្វើដែរប៉ុន្តែការងារហ្នឹងគឺមានប្រាក់កម្រៃទាបរហូតដល់អង្គភាពឬក៏សហគ្រាសមួយចំនួនហ្នឹងគឺបានន័យថាបានរំលោភទៅលើនឹងច្បាប់ការងារធ្វើការងារហើយមិនព្រមបង់ប្រាក់ខែឲ្យឬក៏ប្រាក់ខែតិចតួចមិនអាចពួកគាត់រស់បានអញ្ចឹងចង់មិនចង់គឺបង្ខំឲ្យប្រជាពលរដ្ឋនឹងនាំគ្នាចំណាក់ស្រុកហើយការដែលចំណាក់ស្រុករបស់ប្រជាពលរដ្ឋម្នាក់ម្នាក់ហ្នឹងគឺអ្នកដែលចំណាក់ស្រុកដោយស្របច្បាប់គាត់មានប៉ាសពតណាមានលិខិតឆ្លងដែនធ្វើដំណើរអញ្ចឹងការដែលគាត់ទទួលបាននៅសិទ្ធនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរគាត់បានបង់លើថ្លៃសេវាទៅធ្វើប៉ាសពតហើយសេវាប៉ាសពតហ្នឹងទៀតសោតយើងបើប្រៀបធៀបប្រទេសជិតខាងគេតម្លៃទាបជាងយើងមែនតើដូចជាវៀតណាមដូចជាថៃអីហ្នឹងតែ20 30ដុល្លារគេអាចធ្វើបានប៉ុន្តែដោយឡែកនៅប្រទេសខ្មែរយើងទាល់តែ100ដុល្លារជាងមិនអាចធ្វើបាន100ដុល្លារជាងហ្នឹងរយៈពេលវែងហើយបើលើសពីហ្នឹង200ដុល្លារអីហ្នឹងអានោះរយៈពេលខ្លីនេះវាមានលក្ខណៈពិសេសមានអាសេវាពិសេសគេថែមទៀតផងហើយសួរថាទាំងធ្វើសកម្មភាពដែលយើងធ្វើបែបនេះសួរថាយើងធ្វើទៅដើម្បីជួយប្រជាពលរដ្ឋយើងឬក៏យើងដើម្បីធ្វើបាបប្រជាពលរដ្ឋយើងតាមពិតវិធីសាស្ត្រនៃការជួយប្រជាពលរដ្ឋគឺបានន័យថាយើងជួយកាត់បន្ថយនឹងការចំណាយដល់ច្រើនលើសលប់របស់គាត់ឧទាហរណ៍ថាចំណាយ100ដុល្លារមកត្រឹម30ដុល្លារអីហ្នឹងយើងអាចថាយើងជួយប្រជាពលរដ្ឋប៉ុន្តែនេះមិនមែនជួយប្រជាពលរដ្ឋទេបានន័យថាជួយជន់កឬក៏ជួយច្បាច់កគាត់បន្ថែមទៀតមានន័យថាបង្កប់ទៅដោយរូបភាពនៃអំពើពុករលួយធ្វើឲ្យក៏ដោយមិនមានតម្លាភាពកណ្ដាលភាពត្រឹមត្រូវនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ឆ្អែតច្អន់គាត់នឿយណាយគាត់ធន់ទ្រាំទៅនឹងការិយាធិបតេយ្យផ្សេងផ្សេងនៅក្នុងវិស័យរបស់រដ្ឋនេះហើយគឺជាកាតព្វកិច្ចជាភារកិច្ចរបស់រដ្ឋគ្រប់ស្ថាប័នអង្គភាពដែលក្នុងនាមជាអ្នកដឹកនាំគាត់ណាបណ្ដាប្រធានគណៈបានបុគ្គលជាសុខភាពសាថារដ្ឋាភិបាលចេញលិខិតឆ្លងដែនដោយពលរដ្ឋវណ្ណៈនោះថារដ្ឋាភិបាលមានមេត្តាទិដ្ឋិភ័យក៏ដែលមានវិជ្ជាថារឿងមានមេត្តាក្រាបយរុំថារឿងមានមេត្តានេះក្នុងហេតុផលមួយមេត្តានេះមិនមែនមេត្តាទូទៅទេគឺមេត្តាចំពោះតែបុគ្គលណាដែលគ្រប់គ្រងខ្លួនដែលគ្រប់គ្រងបពពួកខ្លួនដែលគ្រប់គ្រងគណៈបករបស់ខ្លួនដែលគ្រប់គ្រងរបបដឹកនាំរបស់ខ្លួនហ្នឹងមេត្តាហ្នឹងគឺមេត្តាចំពោះបុគ្គលហ្នឹងប៉ុន្តែចំពោះប្រជាពលរដ្ឋទូទៅក្នុងប្រទេសមានប្រមាណជាង10លានអ្នក15 16លានអ្នកហ្នឹងគឺមេត្តាធម៌ហ្នឹងមិនអាចនឹងគ្រប់បណ្ដប់បានទូទៅទេមិនថាមេត្តាដោយលក្ខណ្ឌមេត្តាដោយបែងចែកបពុមិនមែនជាមេត្តាទូទៅទេហើយបើនិយាយក្នុងពធវិញគេថាមិនមែនជាអបមញ្ញាធរទេ
ណាគឺជាព្រហ្មហិធរមិនថាមានមេត្តាដែរប៉ុន្តែមេត្តាចំពោះតែគ្រួសារបព្វពួកខ្លួនឯងទេមិនមែនមេត្តាចំពោះមនុស្សសពសត្វទូទៅនោះឡើយគណៈអរគុណចំពោះការចូលរួមបកស្រាយខ្ញុំគណៈចង់បញ្ជាក់បន្ថែមរឿងប្តីប្រគុណបានលើកឡើងអំពីកម្មកចំណាក់ស្រុកមកប្រទេសថៃអ្នកខ្លះអត់មានលិខិតស្របច្បាប់ទេហើយមកធ្វើការស្រុកថៃនឹងមកធ្វើការខុសច្បាប់មូលហេតុដែលពលករចំណាក់ស្រុកមកធ្វើការនៅស្រុកថៃអត់ច្បាប់ដោយសារដំបូងពួកគាត់អត់មានលទ្ធភាព115ដុល្លារទៅធ្វើលិខិតឆ្លងដែន45ថ្ងៃទេព្រោះតម្លៃនៃការធ្វើលិខិតឆ្លងដែននឹងថ្លៃពេកបើប្រៀបធៀបទៅនឹងប្រទេសជិតខាងគេធ្វើក្រមសូម្បីតែប្រទេសឡាវក៏តម្លៃនៃការធ្វើលិខិតឆ្លងដែនគេទាបជាងខ្មែរហើយប្រទេសនៅក្នុងតំបន់អាស៊ីប្រទេសខ្លះតម្លៃនៃការធ្វើលិខិតឆ្លងដែនក្រម50ដុល្លារប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងចំណូលរមួយថ្ងៃមិនបាន5ដុល្លារផងហើយបែជាលិខិតឆ្លងដែន45ថ្ងៃតម្លៃ115ដុល្លារវាខ្ពស់ហ่ะកាពះគ្នាណីណាដូច្នេះហើយដោយសារគិតមិនអាចគំត្រូលបានគិតមិនអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចំណាយលុយ115ដុល្លារទៅធ្វើលិខិតឆ្លងដែនដើម្បីឲ្យមានលិខិតបទទើបឋានស្របច្បាប់ដើម្បីធ្វើដំណើរឆ្លងប្រទេសទៅធ្វើជាកម្មករគេនៅក្រៅប្រទេសនឹងបានទេហើយគិតបង្ខំចិត្តទោះជាពួកគិតបានដឹងថាដើរឆ្លងព្រំដែនទៅប្រទេសដទៃនឹងខុសច្បាប់ត្រូវមានទោះយ៉ាងណាក៏ដោយក៏ប៉ុន្តែក្រពះស្រែកឃ្លានហ៊ានបំពានច្បាប់ក្រពះស្រែកឃ្លានហ៊ានបំពានច្បាប់ហើយមិនត្រឹមតែប៉ុណ្ណោះបើសិនជាពលរដ្ឋខ្មែរមានលិខិតឆ្លងដែនហើយធ្វើដំណើរតាមច្រកព្រំដែនពលរដ្ឋខ្មែរខ្លះដែលគិតមិនបានយល់ពីសំណុំបែបបត់នៃការបំពេញបែបបត់ធ្វើដំណើរចេញទៅក្រៅប្រទេសមកដល់ច្រកអូស្មាច់ក្តីមកដល់ច្រកប៉ោយប៉ែតក្តីគឺពួកគាត់ត្រូវតែបង់លុយឲ្យប៉ូលីសអន្តរប្រវេស100ដុល្លារឬក៏ជាង10000ដើម្បីបានអាសនុំបែបបត់បំពេញឆ្លងដែនតើទាំងវើទាំងអស់នឹងសណ្ដៅដល់មេតាធួរទេហើយគ្រាន់តែចេញលិខិតឆ្លងដែនឲ្យពលរដ្ឋម្នាក់ដែលពលរដ្ឋត្រូវបង់កម្រៃជូនរដ្ឋយ៉ាងច្រើនតម្លៃខ្ពស់ជាងប្រទេសដទៃនឹងជាមេតាធួរទេចំពោះខ្ញុំកណាអាត្មាការលើកឡើងរបស់បុគ្គលជេមសុថារដ្ឋាភិបាលហ៊ុនសែនមានមេតាធួរបើសិនជារដ្ឋាភិបាលហ៊ុនសែននិងអតីតកម្មាភិបាលរបបក្រុងភ្នំពេញសពថ្ងៃនេះមានមេតាធួរម្លេះជេមសុអត់រត់មករស់នៅសហរដ្ឋអាមេរិកអស់រយៈពេលដ៏យូរឯងដោយសារបុគ្គលជេមសុនេះមើលឃើញថារដ្ឋាភិបាលអត់មេតានឹងហើយដែលខំទូលវិជ្ជឆ្លងដែនមករស់នៅនឹងព្រំប្រទល់ដែនហើយរកឱកាសឆ្លងមករស់នៅប្រទេសទី3ដល់ពេលបុគ្គលជេមសុនេះសយសុផ្អែមបន្លែទទួលបានណែសំណែនដែលក្រមក្បត់ជាតិនឹងសែនឲ្យខ្លួនរៀងផ្អែមមឺតបន្តិចទៅបែត្រឡប់ទៅជាការពៀថារដ្ឋាភិបាលធ្វើនឹងត្រឹមត្រូវសូមកុំយកពាក្យមេតាធួរទៅលុបលាងនឹងករណីយកិច្ចនិងកតបកិច្ចដែលខ្លួនត្រូវបំពេញទូនីតិរបស់រដ្ឋាភិបាលគឺត្រូវធ្វើការងារដែលពលរដ្ឋចង់បានរឿងចេញលិខិតឲ្យពលរដ្ឋណាជាការងាររបស់ប៉ូលីសជាការងាររបស់ក្រសួងមហាផ្ទៃប៉ូលីសអន្តរប្រវេសន៍នឹងគឺមានកាតព្វកិច្ចគ្រប់គ្រាន់ណាដែលត្រូវចេញលិខិតអយក្រសួងមហាផ្ទៃនឹងមានកាតព្វកិច្ចចាំបាច់ដែលត្រូវចេញទី1សម្បត្តិកំណត់ទី2សភុគ្រូសាទី3អត្តសញ្ញាណប័ណ្ណដើម្បីបញ្ជាក់អាចទៅធ្វើលិខិតឆ្លងដែនបានពលរដ្ឋខ្មែរត្រូវការសភុគ្រូសាលិខិតបញ្ជាក់ការស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណហើយមកដល់មកនេះពលរដ្ឋខ្មែរមិនទាន់មានអត្តសញ្ញាណប័ណ្ណគ្រប់គ្នាទេក្នុងឆ្នាំ2017នេះរដ្ឋាភិបាលប្រឹងធ្វើលិខិតបញ្ជាក់ក្តារស្នាមហើយនឹងជួយធ្វើអត្តសញ្ញាណប័ណ្ណអោយប្រជាពលរដ្ឋនឹងធ្វើមិនគ្រប់ផងជាពិសេសប្រសង់ក្នុងឆ្នាំ2014រដ្ឋាភិបាលក្រោយពីមានការចរចាជាមួយគណៈបក្សសង្គ្រោះជាតិមកចង់ធ្វើលិខិតបញ្ជាក់អត្តសញ្ញាណប័ណ្ណឬក៏ថាធ្វើអត្តសញ្ញាណប័ណ្ណប្រគិនប្រសង់រដ្ឋាភិបាលអត់មានមេត្តាអោយសំបីតែចំពោះប្រសង់គេថាប្រសង់នឹងគេចាត់ចូលក្នុងប្រភេទមនុស្សឆ្កួតមនុស្សពលរដ្ឋខ្មែរដែលមិនអាចទទួលលិខិតឆ្លងដែនបានគឺមនុស្សវិកលចរិតគេអត់អាចអោយលិខិតឆ្លងដែនបានទេហើយប្រសង់គេថាអត់មានផ្ទះអត់មានសក់អត់មានតបភ្នែកហើយគេចាត់ទុកចូលក្នុងមនុស្សវិកលចរិតឃើញទេបើសិនជារដ្ឋាភិបាលរបស់ហ៊ុនសែនពិតជារដ្ឋាភិបាលមេត្តា
ពិតជារដ្ឋាភិបាលប្រកបដោយទស្សនវិជ្ជាធัวប្រកបណាស់មិនរឹសអើងចំពោះអ្នកបុរីចេញអត្តសញ្ញាណឲ្យផងសពថ្ងៃបើសិនជាប្រសងណាអង្គណាចង់បានអត្តសញ្ញាណទួលតែប្រសងអង្គនោះក្លែងសិនលួចទុកសក់ឲ្យវែងហើយត្រូវគ្នាជាមួយនឹងមន្ត្រីអត្រានគរឋានលួចពាកអាវថតបានអត្តសញ្ញាណហើយត្រូវអោយគេអត្តសញ្ញាណបានមួយយ៉ាងតិចក៏70ដុល្លារទៅ100ដុល្លារតើនឹងជាមេតាធួរទេរឿងបុគ្គលចេមសុហ៊ានឡើងមកបកស្រាយថារដ្ឋាភិបាលខ្មែរមានមេតាហើយមានមេតាធួរចំពោះកម្មកគ្រាន់តែជាការការពារផលប្រយោជន៍គ្រាន់តែជាការការពារចានបង្អែមរបស់ខ្លួនដែលបានភ្លក់តែប៉ុណ្ណោះដូច្នេះហើយខ្ញុំកណាអាត្មាមិនចង់អោយញាតិញោមជនរួមជាតិខ្មែរនៅតាមបណ្ដាញសង្គមមានការយល់ច្រឡំថារដ្ឋាភិបាលមានមេតាបើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរបបក្រុងភ្នំពេញបច្ចុប្បន្នមានមេតាធัวត្រូវធ្វើរឿងយ៉ាងតិចក៏4សំខាន់រឿងទី1បង្កើតការងារឲ្យប្រជាពលរដ្ឋរស់នៅមានភាពសុខដុមរមនាជាមួយនឹងប្រពន្ធកូនគេកុំឲ្យគេបែកប្រពន្ធបែកកូនធ្វើជាកម្មករត្រូវបានគេវាយឡើងវិកលចរិតនៅប្រទេសម៉ាឡេស៊ីក្នុងមួយឆ្នាំចំនួនស្ត្រីខ្មែរដែលត្រូវបានពលរដ្ឋម៉ាឡេស៊ីម្ចាស់ផ្ទះនៅម៉ាឡេស៊ីវ័យលង្កើតវិកលចរិតមិនតិចជាង10នាក់ទៅ20នាក់ក្នុងមួយឆ្នាំនេះមិនរឿបពីការធ្វើទរណកម្មផ្លូវកាយនិងផ្លូវចិត្តផងបើមានមីតាធัวត្រូវបង្កើតការងារឲ្យពលរដ្ឋធ្វើនៅក្នុងផ្ទះរបស់ខ្លួនទី2បើសិនជាពលរដ្ឋខ្មែរចង់ទៅធ្វើការនៅក្រៅប្រទេសហើយរដ្ឋាភិបាលរបស់ហ៊ុនសែនមានមីតាធัวមិនគូឲ្យពលរដ្ឋខ្មែរចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់លើការបំពេញលិខិតឆ្លងដែនឧទាហរណ៍មុននឹងបានទៅធ្វើកម្មករនៅប្រទេសកូរ៉េកម្មករលក់ពាក្យប្រឡងចូលធ្វើកម្មករនៅកូរ៉េនឹងរាប់រយលានដុល្លារក្នុងមួយវគ្គទៅប្រឡងម្ដង5ទៅ100,000ទៅ200,000នាក់ហើយយក5 100,000ទៅគុណនឹង20ដុល្លារក្នុងម្នាក់លក់ពាក្យគ្រាន់តែកូនកដាស់មកសន្លឹកពីសន្លឹករដ្ឋាភិបាលខ្មែរសហការជាមួយនឹងក្រុមហ៊ុននំកម្មករទៅធ្វើការនៅប្រទេសកូរ៉េមួយសន្លឹកនឹងត្រូវមួយសំណុំបែបបាត់បំពេញនឹងណាគឺត្រូវបង់អោយក្រុមហ៊ុនដែលទុច្ចរិតជាមួយរដ្ឋាភិបាលហ៊ុនសែន20ដុល្លារបើយក20ដុល្លារគុណនឹងប្រឡងម្ដង5ទៅ100,000នាក់ទៅ200,000នាក់តើលុយយកទៅណាតើនេះជាមេត្តាធម៌ឬក៏ជាការជឿនកោប្រជាពលរដ្ឋបុគ្គលការពារចានបង្អែមឈ្មោះចេមសុនេះមានដឹងថាកម្មករម្នាក់មុននឹងបានទៅធ្វើការនៅកូរ៉េត្រូវខ្ចីលុយអេស៊ីលីដាត្រូវខ្ចីលុយ AMK ត្រូវខ្ចីលុយហត្ថាកសិករត្រូវខ្ចីលុយស្ថាបនាហើយត្រូវខ្ចីលុយមីក្រូហេរ៉ាញ់វត្ថុចម្ពាកគីច្រើនណាស់មុននឹងបានធ្វើដំណើរទៅធ្វើការជាកម្មករស៊ីជ្រូលគីនៅប្រទេសកូរ៉េមិនមែនមានមីតាធัวទេប៉ុន្តែរឿងចែងលិខិតអោយប្រជាពលរដ្ឋទាំង4ដែលខ្ញុំកណាអាត្មាបានរៀបសម្បត្តិកំណត់សភុគ្រូសាអត្តសញ្ញាណប័ណ្ណនិងលិខិតឆ្លងដែនណាជាករណីយកិច្ចមាននេះថាកិច្ចចាំបាច់របស់រដ្ឋាភិបាលដែលត្រូវធ្វើឲ្យពលរដ្ឋបងកំរៃសួយសារអាកជូនរដ្ឋពលរដ្ឋបងកំរៃណាមិនធ្វើលលីងទីតេតេទេណាបើរដ្ឋាភិបាលហ៊ុនសែនប្រកាសថាមានមេត្តាប្រកាសលើប្រជាពលរដ្ឋរបស់ខ្លួនទី1បង្កើតចំណូលឲ្យខ្ពស់ឲ្យធ្វើលិខិតឆ្លងដែនអត់គិតលុយធ្វើអត្តសញ្ញាណអត់គិតលុយធ្វើលិខិតបញ្ជាក់សភុគ្រូសាអត់គិតលុយអានឹងបានគេហៅថាមេត្តាធัวប៉ុន្តែនេះកាត់កកគ្នាណាគ្នារយចំណូលមិនបាន5ដុល្លារក្នុងមួយថ្ងៃឲ្យបង់ថ្លៃសេវាធ្វើលិខិតឆ្លងដែន115ដុល្លារ45ថ្ងៃ300ដុល្លារក្នុងមួយអាទិត្យហើយបើ500ដុល្លារ2ថ្ងៃបានឃើញហេតើនឹងជាទូអង្គមេត្តាធัวឬក៏ជាការការពារចានបង្អែមរបស់បុគ្គលជាមសោប្រកបណាមនុស្សដែលមានចរិយាជាជាតិស្លាប់មិននឹងឆ្អឹងជានីជ្រូកលក់ក្នុងហាងដែលតពុយបានពីអ្នកដទៃមកណាហើយដល់បានទទួលទៀនផ្អែមបង្អែមមួយចានអញ្ចឹងគឺប្រឹងការពារដែរហ្មងករណីទី3បើរដ្ឋាភិបាលមានមេត្តាធัวមិនគូរឹតបិទប្រជាពលរដ្ឋដែលបញ្ចេញមតិពីទុកកង្វល់របស់ខ្លួនជាពិសេសរឿងការបាត់បង់ព្រៃឈើរឿងចិនមកធ្វើបាបប្រជាពលរដ្ឋរឿងចិនបង្ហូរទឹកស្អុយលូទឹកស្អុយចូលសមុទ្ររឿងពលរដ្ឋចិនប្រើអំពើហិង្សាមកលើកម្មប្រជាពលរដ្ឋខ្មែរហើយកម្មករធ្វើការនៅតាមរោងចក្រលក្ខខណ្ឌការងារមិនប្រសើរប្រាក់ខែតិច
Hai pil cam mà có một thơ ca tiêm tía nâu múc ruộng chắc rư có múc tiền này dựa đồn trái. Nhi dựa đồn mình trái mình cố bà krom bạc đài thì bây ôi tàu vây khí nha bây bà hồi chiếm tế. À nâng bán kì hào thá ruột thà bị bán miên mi tà thua. Nè. Tí bùn. Bà sân chia ruột thà bị bán rồi bỏ lụ hôn sen chia ruột thà bán miên mi tà thua. Đôi bộ quân chêm sậu tà tù tiền bằng em. Prăng ca bia chan bằng em rồi bỏ khuôn bán bỏ sài nâng sơ sơ thà miên mi tà thua nú. រដ្ឋាភិបាលហ៊ុនសែនគូបើកសិទ្ធិនយោបាយអោយពលរដ្ឋគ្រប់រូបកំហាមឃាត់គេប៉ុន្តែរដ្ឋាភិបាលស្អុយក៏គ្រប់របស់លោកហ៊ុនសែនបង្កើតច្បាប់ក្រមរូបភាពឯកបៈពីត្រង់រដ្ឋសភាអាត្មាអត់ហៅវាមានរដ្ឋសភាពីត្រង់រដ្ឋសភាបង្កើតច្បាប់ចេញពីត្រង់សភាដោយឯកបៈហាមឃាត់ 100%បើសិនជារដ្ឋាភិបាលនិងសមាជិករដ្ឋាភិបាលនិងអ្នកដឹកនាំរដ្ឋាភិបាលជាអ្នកមានមេត្តាធម៌មិនគួរទៅប្លន់អាសនៈដែលពលរដ្ឋគេបានផ្ញើឆន្ទៈនិងប្តីសង្ឃឹកក្តីសង្ឃឹមរបស់ពួកគេឲ្យគណៈបកសង្គ្រោះជាតិ 77%ប៉ុន្មានលួចសមាជិកព្រឹទ្ធសភារបស់គេជាង20នាក់បើគិតបើទុកអ្នកក្រុមប្រឹក្សាទាំងអស់បោះឆ្នោតព្រឹទ្ធសភាអាណត្តិនេះត្រូវបានយ៉ាងតិចក៏ 20នាក់ពាក់កណ្ដាលនៃព្រឹទ្ធសភាកុំលួចរបស់គេហើយមួយទៀតកុំលួចសមាជិកសភារបស់គេអានឹងបានគេហៅថាអ្នកមានមេត្តាធម៌តួអង្គបុគ្គលមានមេត្តាធម៌ទី 1 គឺមិនដាច់សិលប្រាំប៉ុន្តែក្រមរដ្ឋបាលហ៊ុនសែនលើសពីសិលប្រាំទៀតនិងសិលប្រមាណទេដាច់ណាស់លួចហើយលួចតាំងពីត្រឹមសម្បត្តិរត់លួចអាគាររត់លក់លួចដីរត់លក់ក្រៅពីលួចអារែងរបស់អចលនៈធ្រឹបនៃសំណងរូបវន្តក្រៅពីលួចរបស់អស់នោះលួចសំបីតែឆន្ទៈពលរដ្ឋដែលរបស់មឺមិនឃើញលៀកនៅក្នុងបេះដូងគេនឹងលួចគេដែរហើយលួចលើសពីនឹងទៀតគឺចូលលួចតាមផ្លូវច្រកចូលវាមានទ្រង់សភានឹង ចូលលួចតាមច្រកចូលទ្រង់សភានឹងដូច្នេះទាំងអស់នឹងមិនមែនបញ្ជាក់ថាមានមេត្តាធម៌ទេពាក្យថាមេត្តាធម៌គឺមិនដាច់សិលពាក្យថាមេត្តាធម៌គឺបំពេញសេចក្តីត្រូវការអោយពលរដ្ឋដោយខ្លួនគ្មានតួនាទីគ្មានតួនាទីត្រូវធ្វើទេក៏ប៉ុន្តែដោយសារសេចក្តីស្រឡាញ់ដោយសារការអាណិតទៅជួយគេឧទាហរណ៍ឃើញបុរសណាម្នាក់ឬក៏បុគ្គលណាម្នាក់លងទឹកហើយខ្លួនចេះហែលទឹកហែលទៅជួយស្រង់បុគ្គលនោះឲ្យស្រោចឲ្យផុតពីទឹកបាន អត់មានណាប្រើអត់មានកតាបកិច្ចទេប៉ុន្តែហែលទៅជួយស្រង់មកបានរួចអានឹងគេថាមេត្តាធម៌ប៉ុន្តែបើសិនជាប៉លីសបើសិនជាប៉លីសធ្វើដំណើរទៅកាន់ឬក៏ហែលទៅស្រង់មនុស្សដែលលងទឹកនៅក្នុងទន្លេឬក្នុងបឹងប៉លីសប្រើឡានរត់ទៅឬក៏ប្រើអូបររត់ទៅមិនមែនមេត្តាធម៌ទេគឺករណីយកិច្ចរបស់ប៉លីសប៉លីសមានតួនាទីកតាបកិច្ចត្រូវជិះអូបររត់ទៅស្រង់ពលរដ្ឋដែលលងទឹកណែឲ្យច្បាស់កន្លែងនឹងផងបុគ្គលជេមសុខការពារចានពងអែម ផ្អែមណាស់ដល់មើលដុល្លារនឹងរហូតដល់លានហ៊ានបកស្រាយតាពីសតាពាសមិនដឹងថាអាណាករណីយកិច្ចមិនដឹងថាអាណាកតបកិច្ចមិនដឹងថាអាណាសិទ្ធិពលរដ្ឋត្រូវទទួលបានតាំងខ្លួនធ្វើនិច្ចេះខំបកស្រាយថា EBA មិនមែនទីផ្សារវ៉ាវបកស្រាយនឹងក៏មិនដឹងរៀនពីណាមកឲ្យអូទេណាណែធ្វើដូចខ្ញុំណែពនិជ្ជករដូចខ្ញុំណែបើសិនថាស្លាប់មឿនគេខ្ញុំជិះលក់ថ្លៃខ្ញុំគិតរឿងថ្លៃប្រេងខ្ញុំគិតរឿងថ្លៃ អាគេខ្ញុំគិតរឿងថ្លៃខ្លាញ់អីចឹងទៅបើថ្លៃខ្ញុំទៅទិញអាស្លាប់មឿនដែលគេជិះស្រាច់យកមកលក់អញ្ចឹងអត់បញ្ហាទេជិះស្លាប់មឿនលក់ចំណេញហើយយកអាស្លាប់មឿនដែលខ្លួនឯងសុំបីតាកន្លែងជិះក៏គ្មានផងទៅពួយបានពីបោះនេះទៅទីមកអួតអាងថា EBA នឹងអត់មានបញ្ហាដល់ជាតិទេជារឿងកំហុសធំបំផុតដែលឡើងមកការពីអំពើអាក្រក់ហើយត្រឡប់អំពើអាក្រក់នឹងថាជារឿងល្អវិញថាមានមេត្តាវិញ បើមានមេត្តាអត់ធ្វើចរទេគណៈអញ្ចឹងខ្ញុំគណៈបំពេញបន្ថែមប៉ុណ្ណេះប្តីប្រគុណសង្ឃបាលោកគឹមមុនណាព្រះអង្គមានអីជួយបន្ថែមចំពោះទេសនានេះទៀតគណៈសូមតតទៅនឹងមេត្តាធម៌ដែលចេញសុខចេញស្វាក៏ដឹកឡើងនេះទៅពេកនេះតតទៅទៅនឹងមេត្តាធម៌របស់លោកហ៊ុនសែនចំពោះជាពលរដ្ឋក៏ដូចជាកម្មក៏ កម្មការនៃទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងបើសិនជារដ្ឋាភិបាលកម្ពុជាយើងមានមេត្តាធម៌មែនគឺមិនបានបណ្ដេតបណ្ដោយឲ្យសហគមន៍អឺរ៉ុបគេរៀប
ចំនីតិវិធីដើម្បីផ្ដាច់នៅប្រព័ន្ធអនុគ្រោះពន្ធនោះឡើយឬក៏មិនឲ្យសហរដ្ឋអាមេរិករៀបចំនីតិវិធីដើម្បីដក GSP នោះដែរដោយសារតែខ្វះមេត្តាធម៌បើគាត់មានមេត្តាប្រកបមែនគាត់អាណិតប្រជាពលរដ្ឋខ្មែរយើងដឹងហើយថាក្នុងប្រជាជាតិកម្ពុជាយើងប្រជាពលរដ្ឋភាគច្រើនសុទ្ធសឹងតែជាអ្នកក្រីក្រជាកូនកសិករណាស្រុកស្រែមកពីស្រុកស្រែជួនបាត់ជុំកាត់បាត់ញោមផ្សេងផ្សេងមកប្រកបមុខរបររកស៊ីលើវិស័យកាត់ដេរវិស័យផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងដើម្បីបានកម្រៃទៅគុតគួងក្រុមគ្រួសារហើយបើកាលណាប៉ EBA គេបដាច់ប្រព័ន្ធនៅគ្រួពួនទៅសួរថាវាសនាកម្មកកម្មការនីវាសនាម្ដាយឪពុករបស់កម្មកកម្មការនីហ្នឹងតើគាត់ជួបវិបត្តិអ្វីខ្លះនេះហើយគឺជាសំណួរសួរទៅដល់អាជ្ញាធរហ៊ុនសែនក៏ដូចជាសួរទៅដល់លោកជឿនសុខបើអាជ្ញាធរមានមេត្តាធម៌មែនមិនបណ្ដាច់បណ្ដោយឲ្យអន្តរជាតិគេផ្ដាច់ទៅប្រព័ន្ធអនុគ្រោះពន្ធនោះឡើយប្រកបជាបន្ទួននៅអរិយាប័ត្រព្រមទទួលនៅលក្ខខណ្ឌដែលគេបានដាក់ឲ្យគឺស្ដារនៅលទ្ធិប្រជាធិបតេយ្យកាលណាមានលទ្ធិប្រជាធិបតេយ្យហើយមានសេរីភាពមានយុត្តិធម៌ពេញលេញនៅក្នុងប្រទេសកម្ពុជាអញ្ចឹងតកតងនឹងទីផ្សារការងារក៏ដូចជារិវៈអ្នកវិនិយោគទុនដែលរកស៊ីផ្សេងផ្សេងទៅគេទៅវិនិយោគទុនទៅរកស៊ីនៅស្រុកខ្មែរកាលណាបើមានវិនិយោគទុនមានអ្នករកស៊ីទៅប្រកបរបរនៅស្រុកខ្មែរច្រើនអាហ្នឹងធ្វើឲ្យស្រុកខ្មែរមានទីផ្សារមានការងារច្រើនអញ្ចឹងគឺជាផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរអញ្ចឹងគឺត្រប់ស្រីមកបានន័យថាមិនមានមេត្តាធម៌ទេហើយឋានៈដឹកនាំដែលល្អដែលតំណតដែលជាទីទំនុកចិត្តដល់ប្រជាពលរដ្ឋក្នុងប្រទេសបានលុះត្រាតែថាតំណតនោះមានគុណធម៌ណាមានគុណធម៌មានទស្សនវិជ្ជាធម៌ហើយសួរថាសពថ្ងៃនេះថ្នាក់ដឹកនាំយើងមានគុណធម៌ហើយហ្នឹងទំនៀមជាដឹកនាំហ្នឹងមានអាយុធម៌ហើយទៅហើយមានទស្សនវិជ្ជាធម៌ហើយណាដូចជានៃទី1ទស្សនវិជ្ជាធម៌ថាដូចទៀនអ្នកការធ្វើអំណោយការចែកអំណោយការផ្ដល់អំណោយសួរថាអំណោយដែលផ្ដល់បែងចែកទៅឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងសួរតើឲ្យគ្រប់គ្នាគ្រប់ក្នុងផ្ទះឬយ៉ាងម៉េចតើអត់ទេឲ្យតែណាដែលគ្រប់គ្រងបាក់ខ្លួនទេបោះឆ្នោតឲ្យខ្លួនបានឲ្យកបាមួយសរងមួយបញ្ចេញមកចប់ហើយឲ្យទៅតែពេលមុនបោះឆ្នោតទៅតែគេឲ្យគេសួរថាការធ្វើអំណោយទៀនក្នុងនាមជាអ្នកដឹកនាំគេក្នុងនាមជាអ្នកដឹកនាំរដ្ឋហ្នឹងសួរថាកាលណាបើយើងឲ្យអំណោយតែពេលបោះឆ្នោតទៅចូលសុខក្រោយបោះឆ្នោតគាត់បានអីហូបគាត់បានអីទទួលទៀនដោយទឹកស្ដីរបស់ប្រទេសសិង្ហបុរីថ្នាក់ដឹកនាំលីខ្វាន់យូគាត់និយាយថាការចែកអំណោយច្រើនធ្វើឲ្យការអ្នកក្រយើងដឹងហើយថាការអំណោយឲ្យសម្រាប់តែអ្នកដែលអត់ទេមិនឲ្យអញ្ចឹងសពខ្មែរយើងមានអំណោយប្រមាណឲ្យទៅក៏ឲ្យមិនគ្រប់ដែរដោយសារតែអ្នកក្រវាច្រើនអ្នកក្រវាច្រើនអញ្ចឹងគឺបានន័យថាអសមត្ថភាពហ្នឹងសម្រាប់ថ្នាក់ដឹកនាំដែលពុំមានការបែងចែកប្រកបដោយសមធម៌ប្រកបទៅដោយគុណធម៌ហើយការដែលបើខ្វះអ្នកដឹកនាំខ្វះនៅគុណធម៌ខ្វះនៅភាពស្មោះត្រង់ភាពស្លូតបូតទន់ភ្លន់សភាពរៀបសារហើយប្រកបទៅដោយតែកណ្ដៅសេចក្តីកណ្ដៅកាហាយចំពោះរតីប្រកបទៅដោយតែអំពើហិង្សាគ្មានខន្តីធម៌ហើយមានតែម្យ៉ាងគឺការរំលោភលើច្បាប់ឬរំលោភលើធម៌តែថ្ងៃតែដំណឹងគឺមានចឹងមានតែធ្វើអ្វីគ្រប់យ៉ាងគឺប្រកបដោយក្តីក្តៅកាហាយប្រកបដោយអំពើហិង្សាក្តីក្តៅកាហាយនឹងគឺក្តៅកាហាយយ៉ាងម៉េចក្តៅកាហាយថាមានតែឲ្យតែមានតែណារីគុណត
ៅការដឹកនាំរបស់ខ្លួនហ្នឹងក្តៅក្រហាយដែលនៅមិនសក់ណានៅមិនស្ងៀមទេតបតទាំងកំរោលទៅទឹងទឹះចំពោះប្រជាបរតដែលនិគុណទៅនឹងការដឹកនាំរបស់ខ្លួនធម្មតាយើងអ្នកដឹកនាំគេគ្រប់គ្រងប្រទេសមួយវាយើងត្រូវតែចេះទទួលស្គាល់អាខុសផងហើយកុំទទួលស្គាល់តែត្រូវអាខុសត្រង់គេរិះគន់តែលម្អឲ្យយើងដឹកនាំឲ្យបានត្រឹមត្រូវព្រោះថាមនុស្សម្នាក់ម្នាក់មានចក្ខុវិស័យទស្សនវិស័យរៀងៗខ្លួនជាពិសេសប្រជាពលរដ្ឋដែលរស់នៅប្រទេសដែលជឿនលឿនដូចជានៅអឺរ៉ុបនៅអាមេរិកអូស្ត្រាលីជាដើមគាត់មានគាត់ថាខួរក្បាលគាត់ទលំទលាយគាត់មើលឃើញពិភពលោកវែងឆ្ងាយអញ្ចឹងអាកំណត់គាត់នៃការស្វែងយល់ហ្នឹងគឺគាត់ចង់ឲ្យប្រទេសចង់ឲ្យឋានៈដឹកនាំប្រទេសរបស់ខ្លួនហ្នឹងក៏មានការយល់ដឹងច្រើនហើយចេះមើលឃើញអាហ្នឹងមើលឃើញប្រទេសគេហ្នឹងហើយគេដែលគេដឹកនាំគេមានគុណធម៌យ៉ាងម៉េចប្រទេសគេមិនទាំងកាន់ពុទ្ធសាសនាដូចយើងផងប៉ុន្តែគេដឹកនាំមានគុណធម៌មានច្បាប់គេមិនបំពានច្បាប់គេមិនបំពានធម៌ដូចយើងយើងដឹកនាំគឺមិនមានភាពស្មោះត្រង់ជាមួយប្រជាពលរដ្ឋខ្លួនផងហើយក៏មិនស្មោះត្រង់ជាមួយជាតិមាតុភូមិខ្លួនណាដឹកនាំមានតែការធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយធ្វើឲ្យតែប្រជាពលរដ្ឋនឹងរស់នៅមិនបានសុខមានតែការប្រើអំពើហិង្សាបៀតបៀនរវាងជាតិសាសន៍ខ្លួនឯងដូចសពថ្ងៃអញ្ចឹងគឺមិនមែនតែមានគណៈបកនយោបាយច្រើនប្រកួតប្រជែងនៅក្នុងស្រុកមែនប៉ុន្តែកាត់យើងដឹងហើយថាគណៈបកដែលអាចតតាំងប្រយុទ្ធជាមួយនឹងគណៈបកប្រជាជនបានគឺមានតែគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិនោះឯងអញ្ចឹងគណៈបកសង្គ្រោះជាតិក៏ជាខ្មែរអញ្ចឹងការណាបើខ្មែរគឺធ្វើមានឱកាសក្នុងការប្រកួតប្រជែងស្មើមុខគ្នាស្មើភាពគ្នានៅក្នុងផ្លូវច្បាប់ពលរដ្ឋធម្មរុញក៏បានចែងឲ្យថាប្រជាពលរដ្ឋមានសិទ្ធិស្មើភាពគ្នាក្នុងជីវភាពនយោបាយក្នុងជីក្នុងការរស់នៅក៏ដូចជាការប្រកបមុខរបរអ្វីផ្សេងផ្សេងប៉ុន្តែសពថ្ងៃគឺបែងចែកដាច់ដាក់ដឹកនាំដែលមានឥទ្ធិពលជាង3ទសវត្សរ៍មកនេះគឺក្រោបក្រាប់អំណាចសេដ្ឋកិច្ចជាតិធំធំនៅក្នុងក្រុមគ្រួសារខ្លួនឯងបាក់ពួកខ្លួនឯងចឹងបានគ្រប់បលវិនិច្ឆ័យថាតកូលហ៊ុននឹងក្របក្របអំណាចសេដ្ឋកិច្ចជាតិស្ទើរតែទាំងស្រុងនៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃនេះនេះហើយគឺសពបញ្ជាក់ឲ្យឃើញថាជាអ្នកដឹកនាំដែលអសមត្ថភាពគ្មានសមត្ថភាពគ្រប់គ្រាន់ហើយក៏គ្មានមេត្តាធម៌ចំពោះប្រជាពលរដ្ឋខ្លួនផងដែរណាជួយប្រើទៅអរគុណប្តីប្រគុណដែលបានចូលរួមបន្ថែមត្រង់ចំណុចនេះហើយខ្ញុំកណាចាប់អារម្មណ៍នឹងអ្វីដែលប្តីប្រគុណបានលើកថាបើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរបបក្រុងភ្នំពេញបច្ចុប្បន្ននេះមានមេត្តាធម៌ប្រកបតាមគោលការណ៍ពុទ្ធសាសនាទី1ត្រូវការពារទីផ្សារ EDA នេះបើសិនជារក្សា EDA បានផលប្រយោជន៍3ធំទី1ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពេញលេញព្រោះគោលការណ៍នៃការអយ EDA គឺអានឹងធំជាងគេគោរពសិទ្ធិមនុស្សនិងមានលទ្ធិប្រជាធិបតេយ្យបានទី2គឺចំណូលសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋខ្មែរបន្តកើនឡើងហើយបំណងនៃការពង្រឹងសេដ្ឋកិច្ចជាតិឆ្នាំ2030ខ្មែរមានចំណូលខ្ពស់កម្រិតមធ្យមមានចំណូលនៅឆ្នាំ2030ចំណូលខ្ពស់កម្រិតទាបចំណានពលមានន័យថាប្រជាពលរដ្ឋខ្មែររកប្រាក់បានលើសពី1ដុល្លារផុតពីបន្ទាត់ក្រីក្រចំណានពលព្រោះសប្តាហ៍ថ្ងៃពលរដ្ឋខ្មែររកបាន1ដុល្លារឬក៏1ដុល្លារចុះក្រមស្ថិតក្នុងបន្ទាត់ក្រីក្រប៉ុន្តែផែនការពង្រឹងសេដ្ឋកិច្ចជាតិរបស់រដ្ឋាភិបាលរបបក្នុងភូមិពេញនេះឆ្នាំ2030គឺកម្រិតសេដ្ឋកិច្ចជាតិត្រូវឡើងទៅដល់ប្រជាពលរដ្ឋរកចំណូលបានកម្រិតខ្ពស់ចំណូលកម្រិតខ្ពស់ហើយសេដ្ឋកិច្ចជាតិកើនលើស 7% អាចឡើងដល់ទៅ 8% ទៅអីនោះប៉ុន្តែបើសិនជាអត់ EBA ទៅហើយប្រជាធិបតេយ្យងើបការគោរពសិទ្ធិមនុស្សគ្មានសេដ្ឋកិច្ចជាតិក៏ដំក្បាលចុះហើយបើសេដ្ឋកិច្ចជាតិដំក្បាលចុះទូអង្គដូចជាប្រទេសវេណេស៊ុយឡាអតិផរណាឡើងដល់ 4,000% រហូតដល់ប្រជាពលរដ្ឋវេណេស៊ុយឡាដែលជាប្រទេសសម្បូរប្រេងកាតលំដាប់ខ្ពស់ពិភពលោក
คลายเต่าเชียวปุรุษได้กรอเชียงกีปีปฏิเดลเมียนมัดชุมโมปฏิได้กรอเชียงกีรหดปุรุษเธอจำหน้าสระนึงเกิดตุรุพึกอดเมียนมหบตุลเตียนอดเมียนอาหาปิซาทำไมยึงไอเดอร์ต่อตามจระนึงได้บ่อดอีบีเอหายตีใบบัสันเจนอสอลอีบีเอเมียนนี้ทากรมรัฐเนี่ยอดการเงียเธอนครองปฏิคแม่ทะเลจ่อเนี่ยเมียนการเงียเธอเกินเลงหายบ่กรมรัฐเนี่ยอดการเงียเธอทะเลจ่อเนี่ยเมียนการเงียบเฟื่อเมียนการเงียบเฟื่อจริญเศรษฐกิจจีดก็เกินขั้วเด็ดให้บุกควลเตียงลายหน้าได้เลิกหมกเบาสลายท่าออดอีบีเอมันเงือบออดแบบใบนี้บ่ออดอีบีเอรุ่งจะบัดถือไอ้เล่ารุ่งจะเธอใบจึงนกรงนุ่มกรงนุ่มปิ้งบานอ้อยกรรมกรบอกลุ้นเฟื่อดำเนินตบเตี๊ยสำแดงวิ่งให้อ้อยเตอร์สำระคลามาแค่คลาคลาแค่ให้กรอยโมกีปจูนท่าไอสำระจึงมาแค่จังสหกุมเนี่ยบัญชีติ้งกีจับดำพิจารณาเรื่องการบัญชีติ้งสำลีบัมเปียนั่งสบายเชิงปีกัมพูชีให้บัสันเชียกีกัดปันทอยในการบัญชีติ้งกมรัฐในกาเนื่องจังก็เวียติจุมโนลเศรษฐกิจบัญชีกิจเริ่นอันไหนก็เทียบให้รัฐบาลปนป้องท่านึงประมูลป่วนโยโมจัดเชิงดูการจำหน่ายบัตรเรือประมูลตามหน้าเบอร์จำนวนระบบชีพรอดเมียนกรมหุ้นตราบานเบิดเวียเกรงจำนวนเศรษฐกิจบังปวนจุนเรือบังปีกรมหุ้นนะบังปีเนี่ยเธอกล้านะปีพรุ่งเนี่ยเธอกล้ามาเนี่ยมาเนี่ยอัดเตือนเมียนปะป้วนประแค่มาป้วนดอลลาร์จอกรอมเตราบังปรำตันดับเพริโรยขนมมาเนี่ยให้ประแค่ปีป้วนดอลลาร์เลิงลือบังมาเพริเพริโรยอัดปะป้วนเคยยังอัดปะป้วนอัดปะใดเนี่ยแดนเอาเลี้ยวคือเตราบังป้วนขั้วจังบัสันเจียปุ่ต้องอ่อนนุ่งอ่อนการเงียเธอเนี่ยนานเนี่ยบองปวนบ้าปุ่นุ่งอ่อนเมียนการเงียเธอเมียนนี่ถ้าจมโนรถบังเลือดเทียเจ้าหายใบจมโนรถบังเลือดเทียเจ้ารถโรลุยนาบานกราบปิกใจกี้ใจกี้กี้มันอ้อยโดยสารรถทับบ้านเขารถทับบ้านลมลุกจะทิ้งมันนุ่งรถทับบ้านก็บัดชันเตี้ยไปชี้ประรวดจังเวียนเมียนแต่ประชมคำสมเอาอวิเดลฮุนเซนหนึ่งกรมฮุนเซนในเยธายื่นเป็นต่อคำสมเอาประกอบหน้าปลวกบันติกเต้นหนึ่งซีสมเอากรมหุ่นแซนนั่งมันซีสมาวได้แต่ไว้ขแม่ออยซีสมาวมันคอกเนียปีขนองสมัยใบชะนำปมใบแขแดลเฟอร์แสดเตียงยุบเตียงทั้งไงออยตะตูลเตียนปอบอเนาปีลนั่งไงก่อนึงเสาเตาโยตะจิงเจมปุเช่นดะตะจิงเจมเช่นดะเตาต้องกระปั้ลต้องกระปั้ลตะจิงเจมเช่นขแม่เธอเตียงยุบไงตะตูลเตียนปอบอขนองตัวสวดแปดสับเนี่ยนาลวงก่อนึงลวงเสาออยเรือจัดตุกจิกาจุยเรือปลัวเนาปีนั่งเรือดคลายจีเรือดกรอปึงไอเล็งบานเมียนต่อไอปุรุษเธอแสร่ลุ่ยรวดให้รวดขนองกับไล่เตี้ยผมผดให้เนี่ยหน้าแดนมันเดาะเสาตะลุ่ยรวดกีจับตุกเชี่ยมนึกบอดเรือดไงเงี้ยจังตนาการระบบพันคแมกรอยปีออดอีบีเอเนี่ยหน้าแดนเธอเสาบานมันบานลุ่ยปุรุษมันบานลุ่ยรวดกีจับตุกเชี่ยเนี่ยบอดเรือดนะจังยืงก้อนนึงประชมมุกนึงปัญหานี่ได้ได้เงียบโยมเต้าเกิดให้บัสันเชี่ยเจมส์เดลจีเนี่ยนำเปี้ยจนรู้หอยแล้ววะกีอดประชุมพอลปิรุนเตมนุษย์ขนมปะกีสตบทุกสันกีอดประภัยสิพานได้กีสตบทุกสันกีอดประเซโมปีไอซานโมปีฮานอยเตกีออยเซไอซานสันระสันกีอดประยุสยาราเตกีสมระทุกสันกีเต้ารอมนุษย์กราบปะบะกีประมนุษย์ขนมปะปิจิบรุษอ๊อฟโคตรปะกีจังกีติ้งมนุษย์กราบปะออยเธอกาไอกีเจมส์โซขนมมุ้ยแค่จองกรอยปีจองแค่มากราหมดอลเปียกันดาลแค่กุมเพียนี่คือเจอเจมส์เดอร์ตูในตีเจเนียกาเปียนึงนึ่งเปียจนุรธาบบาลให้อาวีแดนโบกวลนี่บานเถื่อสอดสารธาบบาลหกปรุมแดนท้ารธาบาลจีรธาบาลเมียนมีตาถั่วเบอร์สันเจียเมียนมีตาถั่วเมนะมันกู้รุ่งอ้อยสหกุมอันตรายเชียดกิมือเงยปฏิรบกลุนเตให้บาปุลบารุธาบิบาลบอกหุ่นแซนสอบไงนี่จีรุธาบาลเมียนมีตาทัวเมนมึนกูปปรึดกมหกอ้อยกีดาตัวนกรรมส้มใบแต่มันไตรรุธาบิบาลได้เมียนโกนรินเอาสหรัฐอเมริกจองมาลิงโกนกับโมบานพอกบัดสิทธิ์แม่ให้หนึ่งโกนเอาให้หนึ่งโกนมันอ้อยจูบมุกเนี้ยแต่นี่เกียรตูอังมีตาทัวได้ให้โกนเนี่ยท่อมเอาสหรัฐอเมริกหน้าเดลบานเตาลิงสระแม่วิ่งให้โมวิ่งอดบานนั่งเจ้ากาบัดเพล่านั่งคือเจ้ากาบัดเจาะเศรษฐกิจเจียดมวยถมนะให้บัสันเจียเมียนมีธาทัวประกอบไปเจียมันบัดจำดับปีเมินขนมสลอมสมบัติเดอร์สู้สตุกกรรมกรรมการนี้เต้
ព្រោះវិធីដាក់20000ក្នុងស្រោមសម្បត្តិដើរស៊ូឲ្យហៅកម្មកកកម្មការនីណាដែលមានផ្ទៃពោះមកអង្គុយជួមុខឲ្យសន្យាថាឲ្យប្រាក់ណាបើសិនជារោងចក្របាត់ទ្វារការសន្យាឲ្យប្រាក់ក៏គ្មានដែរញាតិញោមញាតិញោមកម្មកកកម្មការនីអត់មានទេហើយសូមញាតិញោមមេត្តាចាំថាពេលហ៊ុនសែនធ្វើដំណើរទៅតាមរោងចក្រនីមួយនីមួយមិនមែនប្រាក់ពីហោប៉ៅទេគឺសង្កត់កឲ្យរោងចក្រនេះចាញ់ប្រាក់ក្រឹមតែហ៊ុនសែនអ្នកកាន់អុយប៉ុណ្ណឹងប្រាក់គឺប្រាក់របស់រោងចក្ររឿងទី1រឿងទី2ពេលហ៊ុនសែនចូលទៅតាមរោងចក្រនីមួយនីមួយគឺបាត់បង់ម៉ោងការងាររបស់រោងចក្រមួយមួយធំណាគឺរោងចក្រត្រូវបញ្ឈប់កម្មករអុយមកជួបហ៊ុនសែនសិនឃើញទេអ្នកណាអ្នកបាត់ផលប្រយោជន៍ម្ចាស់រោងចក្រអ្នកបាត់ផលប្រយោជន៍អ្នកណាអ្នកបាត់ផលប្រយោជន៍កម្មករបាត់ម៉ោងធ្វើការអយសម្បទាន5ដុល្លារ20000រៀលនឹងមិនគ្រប់គ្រាន់ទេហើយមេតាតាមរយៈរូបភាពបកប្រាស់ក្នុងស្រោមសម្បត្តិ20000រៀល5ដុល្លារនឹងគឺគ្រាន់តែធ្វើលួងដើម្បីអយកម្មករផ្លាស់អិរិយាបថដោយសារពីដើមឡើយសម្បុកកម្មករគឺគ្រប់ត្រួតចលនាប្រជាធិបតេយ្យហ៊ុនសែនគេបានមើលឃើញថាបើសិនគេមិនលួងកម្មករទេកម្មករអាចកើតខឹងកើតរឿងខឹងសម្បាពីកើតទី1កម្មករអាចងើបបាតកម្មនៅពេលដែលអត់ EBA កើតទី2កម្មករអាចនឹងទៅបោះឆ្នោតឲ្យគណៈបដិទីជាពិសេសគណៈបក្សសង្គ្រោះជាតិដូច្នេះហ៊ុនសែនយកលុយទៅអុយនេះណាមិនមេតាធួធ្វើទានដោយចិត្តស្មោះទេគឺទៅទិញទឹកចិត្តនិងទិញសម្លេចឆ្នោតនេះណាហ៊ាននិយាយថាមេតាធួមានតែបុគ្គលការពារចានពងអែមផ្អែមដោយបុគ្គលជែមសក់នឹងទេដែលហ៊ានការពារនឹងដែលហ៊ានការពារថារដ្ឋាភិបាលមានមេតាធួធៀបពិតបោកប្រាស់ហើយក្រណាគីទិញមនុស្សខាងក្រៅប៉ាអុយមកជួយនឹមពីអុយគីប៉ុណ្ណឹងឲ្យបុគ្គលនេះរឿមផងជ្រៀងផងរស់នៅលើទឹកដីប្រជាធិបតេយ្យដូច្នេះបើតាមគោលការណ៍ក្នុង100សំណួរនៃការចូលសញ្ជាតិអាមេរិកណារឿងពីរដែលចាំបាច់ចឹងញាតិញោមសហរដ្ឋអាមេរិកបើអាចយកសំណុំរឿង3ទី1ជេមសុកចោទថាអាមេរិកទៅលូកប្រទេសណាប្រទេសនោះអន្តរាយទី2បើសិនជាអាមេរិកទៅរុស្ស៊ីជាមួយប្រទេសណាធ្វើឲ្យប្រទេសនោះក្រទី3អាមេរិកនៅពីក្រោយខ្នងនៃការទម្លាក់គ្រាប់បែកលើទឹកដីខ្មែររឿង3នេះពលរដ្ឋអាមេរិកណាដែលបើអាក្រាតមើងងាយជាតិរបស់ខ្លួននឹងត្រូវប្តឹងទាទូហើយបើសិនជាញាតិញោមជនរួមជាតិខ្មែរសហរដ្ឋអាមេរិកនេះចង់ចាត់វិធានការបុគ្គលការពារចានពងអែមឈ្មោះជេមសូនេះចាត់វិធានការទៅថ្មនឹងមិនដើទូជាអ្នកចាត់វិធានការប្រភេទនឹងទេដោយសារទូអង្គលោកសង្ឃជាអ្នកប៊ូទោះជាដឹងរឿងនឹងត្រូវធ្វើកើតប៉ុណ្ណឹងក៏ដោយក៏វាមិនគូនឹងធ្វើដែរប៉ុន្តែអាចនិយាយប្រាប់គេបានរឿងដែលត្រូវធ្វើមិនគូខឹងសម្បាតាមមុខមិនគូជេរប្រមាថតាមមុខទេរឿងដែលមិនជេរប្រមាថរៀបចំសំណុំបែបបទជូនទៅរដ្ឋាភិបាលសហព័ន្ធអាមេរិកឲ្យពិចារណារឿងសញ្ជាតិមួយនេះហេតុអីបានសញ្ជាតិអាមេរិកមើងងារជាតិសាសរបស់ខ្លួនថាជាតិអាមេរិករដ្ឋាភិបាលអាមេរិកទៅចូលប្រទេសណាគឺធ្វើឲ្យប្រទេសនោះអន្តរាយតរូស៊ីប្រទេសណាឲ្យប្រទេសនោះក្រហើយអាមេរិកជាអ្នកឈរនៅពីក្រោយខ្នងនៃការទម្លាក់គ្រាប់បែកនៅលើទឹកដីខ្មែរមួយទៀតលោកជេមសុកការពារចានពងអែមផ្អែម100000ដុល្លារនេះបាននិយាយថាត្រាំអាចនឹងត្រូវបានគេសម្លាប់ក្នុងពេលណាមួយដោយយថាហេតុករណីទាំង4នេះបើញាតិញោមរៀបចំសំណុំបែបបទឲ្យចាត់វិធានការបុគ្គលនេះរៀននោះមកចិនរិនពូបើធ្វើរៀននោះបងប៉ុន្តែប្រហែលជាបងប្អូនខ្មែរយើងមានមេតាទៅលើបុគ្គលជេមសុកខ្លាំងជាងជេមសុកមានមេតាមកលើបុរដ្ឋខ្មែរបុគ្គលនេះប្រព្រឹត្តអំពើទុច្ចរិតទៅនឹមពាក្យឲ្យគណៈបកប្រជាជនក្នុងនាមជាតិខ្មែរឲ្យបានផ្អែមបន្លែមកចានតែឯងអញ្ចឹងវាអាចដល់ពេលវេលាមួយដែលបុរដ្ឋខ្មែរគ្រប់គ្នាត្រូវធ្វើហើយខ្ញុំកណាគឺថាការជជែកគ្នានេះសំរុំវាប្រមាណនាទីហើយចេះឈរ53នាទីដូច្នេះខ្ញុំកណាគឺថាចង់ប្រគិនពេលវេលាទៅប្តីប្រគុណសង្កបាឡោឃឹមមណាឲ្យព្រះអង្គជួយផ្ដល់ជាអនុសាសន៍ដល់ប្រជាពលរដ្ឋខ្មែរតើយើងត្រូវធ្វើយ៉ាងណាត្រូវបន្តស្ដាប់បុគ្គលនិយាយការពារចានពងអែមរបស់ខ្លួនឬក៏ពលរដ្ឋខ្មែរត្រូវចាត់វិធានការតាមរូបភាពណាមួយដែលខ្លួនឯងធ្វើបានសូមរដ្ឋធានីនិមន្តផ្ដល់ជាអនុសាសន៍ឲ្យញាតិញោមអ្នកតាមដានស្ដាប់ការផ្សាយរបស់យើងសូមបីតែជើមសុកមើលបងបាននិយាយតាមសម្ដីរបស់មន្ត្រីមួយចំនួនរបស់គណៈបព្វជិជនថាទោះបីជា EBA គេផ្ដាច់ពួនផ្ដាច់ប្រព័ន្ធអនុគ្រោះពួនយ៉ាងណាក៏ដោយក៏
ประเทศกัมพูชามันสลับได้ประเทศบรอดคลายมันสลับได้แต่ปัจจุบันมันสลับไปแต่ดักน้อมก็โดยเฉพาะตะโกนปะปุเนี่ยมีหนึ่งมวยจำนวนนั่งให้ปัญไตประเทศบรอดแต่งมูลในขนมประเทศนั่นคือเป็นตัวรองในฮานิพายปุ่นนะให้ยืมมันไอตีเนี่ยปฏิกาไกรไกรสมัยไกรขนมไกรสมัยมารอปีปอนอับบําใบในบ้านเองคือยืมตัวใจอดัยปฏิกาไปเจ็ดผมบุญมารอขนมไกรสับนะปีเจ็ดผมบุญมารอไกรสับเป็นนู้คือบันไดทาปฏิคมาคืออนุวัตเศรษฐกิจแผ่นกาปัจจัยกราวปีการสับใบมาเราปีปอนด์ดับใบนี่คือปฏิกรรมเชื่อเยอะอนุวัตเศรษฐกิจทิพซาสไรจึงเศรษฐกิจทิพซาสไรนี่เบียนเบียนน้อยพอจะนะดาวปฏิบรอดกระโดดเชื่อดาวปฏิขมาเยอะเจ็บเสียคือทั่วปฏิขมาเยอะเป็นกำนันเศรษฐกิจทุกตามระยะการนอมในผลิตภัณฑ์เซ็งๆมาการตีซาอันระเชียดยิ่งเซ็งมาการตีซาร็อปซาบริกญี่ปุ่นอังกฤษจะดาวให้มาดาประเทศแต่งนุ๊กพิจารณ์สุดสัปดาห์จีประเทศไรให้เกี่ยวกับบ้านเมืองเคยในประเทศขมาธาประเทศขมายืงจีประเทศได้กำปองอัตวัดท่านนักกรองกรองมาตรวจเพียงไกลกรอจังเกก็บานปรอนปอนอันกรุปปุ่นดาวปฏิตามปจีเยิ้งโดยรบจังเกบานปรอนปอนอันกรุปปุ่นให้อเมริกาดาวบานปรอนปอนอันกรุปปุ่นพองได้ดาวไปช่วยสมรู้ดาวกาวินิยุกกระโดดจากการอซีรบปจีปรอนขมายจีบเซ่คือช่วยจุ่มร้อยอ้อยเซ่ตะไคร้ขมายมีนกำนันการแต่งพวกมกอลกันนะเอาเบียนนะการเงียทัวการในเช้าในทัวจีบรถมาเยอะก่อนตัวบ้านการเงียทัวนะทัวนึงเช้าบ้านจำนวนนึงเช้าได้ธรรมดาในการนำเบียนกาวินิยุกต้นเช้าทัวไอตีซาการเงียกับการในเช้าปัตย์ตัวตัววิ่งการนำตีซาการเงียยืงคอยจบมาในทางพฤติกรรมตีบซาผลิตกรรมถอยเจ้าเนี่ยบริยุกต์ตนลงถอยเจ้าอาตีบซาการนี้ก็ถอยเจ้าจึงการนาบถอยเจ้าเศรษฐกิจก็เวียถอยเจ้าได้นะเวียถอยเมียนฮานิพัยดาวประเทศนั้นให้เรื่องนี้ก็น่าจะดำเนินการที่มุ่ยที่เตะตรงตระกาดอกประกันอ่ะกับตัวพุ่นทำไมส้มลูกเต็มสวาได้ตัวบานบางไอ้มาจานนั่งส้มตาเกิดลางวิ่งทำไมก็มียธรรมเมตตาดักนอมประทายบาลังมีเมตตาทอไอ้บ่มีเมตตาทอแม่นมันเอาไอ้มันดอธนะเอาไอ้อันตรายจิตเกิดดักตอนนักกรรมเศรษฐกิจดาวปฏิกรรมจิตเองมูลหายไปสักการกรรมเป็นเชื่อมันโปร่งกรุบนสติมันดูกรุบสติจีบร้อนสติแกงเงี้ยยังดังให้ระยะกาในกาอาเป็นวัดเศรษฐกิจเนี่ยเวียเชียงใบทุสวรรค์มาให้กูนั่งแต่ตีเมียนตีสาการเงียสมบูรณ์ไปให้มันเชียงบรอดประมาณเชียงดับเรียนเนี่ยปั่นนั่งให้มันกูนำเมียนเชียงบรอดจำหน้าสก๊อตเตอร์กอเรตเตอร์ไทยจะเริ่มลดลงไปเมียนมันกูนักการเมียนในคนประเทศเราโตมวยปั่นนั่งนี่ให้คือเชียกาผมเมียนระบบอันระเจิดนาทีมุ้ยจะเพิ่มทีมุ้ยหรือผมปอนอ่ะกูควรทีปีประต้อประต้อมาทีเป็นหนึ่งเมียนกาตอนนักการใครเศรษฐกิจกาห้ามคอดประเทศมุ้ยจุ่มโน่นได้จีได้กูเป็นนักจักรกรรมบราซีจะมุ้ยประเทศกัมพูชานั่นคือห้ามติ้งในผลิตภัณฑ์ของกัมพูชายังเมื่อเคยเนี่ยสู้ชนะกอในกาวิวัฒนาโยบายประเทศหนึ่งพุ่งลงมุ่งเคยใช้โดยประเทศเวเนซุเอลาจะดำตบบงคือผมเบียนตอนการเศรษฐกิจการมาที่เกห้ามคอดประเทศแต่ไทยกูบริจกรรมนั้นติงในผลิตภัณฑ์เวเนซุเอลาไอการนะบ่าเกห้ามคอดเกมันรอบเกมันทัวการ์โรซิจิบุยไฮสูธาป
ประเทศอันนั้นเปรียบตัวนักฮันนี่พยายามไม่ได้ทางเศรษฐกิจก็ทะเลเจาะเอาเพียบทวิกาเอาเพียบเศรษฐกิจระหุดอมเบียนอัตเตพรมาประเทศพรนาทำไมตอนไล่เซ็งเซ็งในขนมสลบนั่นคือวิกาลังมันในทางตำไล่พระในรูปยาบันเจียนนั่นคือมันในทางวิอัตมีตำไล่เองจึงมีจูบผ่านในไฟปูนนะจะปูหาแนวได้บานมือสราตะเลอตะเพียบใน EBA กระโดดเชียร์ประปอนปฏิจกรรมอันตรายเจียนได้คือเวียเชียร์ปัญหากระโดดเชียร์ผ่านในไฟมวยสำหรับประเทศกัมพูชาเยื่อครั้งนะแต่แฟนอาคุตเตอร์จึงส่งลบเจมส์ฟ้าก็หลังเป็นตามถนัดดังนอมมีเมตาทอบมีเมตาทอแมนคือมันอายมันได้ลอยประเทศจูบเนื้อทะเลขนมจุ่มมรณะโรไลน์นะสมเอาประกุนปันเทมตะประเดประกุนเมียนเชียอนุสาจมพัวปรุษตามดองจมพัวปรุษขมกรุบกรุบนึงตามดองเตาเต้าทวยังไม่ขนมสถานะเพียบแบบนี้แต่กูสดับบุกโกลประเภทในเยกาเปียจันปังเอมรบกลุ่นหรือก็บุรุษแม่กูโชจมโฮขนองรูเพียบหน้าดับใบกาเปียพอลประโยชน์สังกุมเจียรบกลุ่นพ้องก็โดยเจียกาเปียปรณะเพียบตึกใดรบกลุ่นพ้องประกอบหน้าเด็กยมกนาเฮียนลึกท่าปรณะเพียบตึกใดโดยซาบสันเจียปฏิมุ้ยเมียนปัญหาหนึ่งวิบัติขนองเจียเฮยปรณะเพียบตึกใบหนึ่งบัตรเจียตู้อองอุติหอขนองตัวสวัสดิ์แปดซับปีแดนขแม่กำปุ่งปังกอวีเวียตีขนองยูนดงเกลปรุมแดนให้กรอยปีดงเกลปรุมแดนชี้ปลายเปรตเตรุ่ยตั้งปีสไวเรียงระหดมดอลเคตตะแก้วยังมือเคยถักกรอยปีกีชี้รุ่ยสูบุลขแม่เมียนกาปรุมปริงตีขนองกีส้มอ้อยขแม่ตะตูสเกลอาสันทิสัญญาแปดปีแปดใบแปดปรามนึงแดนยีสันทิสัญญาบอกขนองปีแดนขแม่ยืงกำปุ่งเกิดฮานิพีตีขนองเจียจังบัสันเจียขนงตนาการมุยนี่ได้ขมายไอเมียนฮานีพีออนอเพียบเศรษฐกิจหนึ่งวิเวียนในยุบใบตีขนงเจียมุยกับรถปั้วแต่ปูรถขมายกรุบรูปกูโชขนงจุ่มโฮนะจูกูโชจุ่มโฮจุ่มมุยกรมนาดำใบเทียนเนี้ยปีปูรณะเพียบตึกใดบอกคลุนพ้องอัมปีสวัสดิเพียบเสบียงหนึ่งเศรษฐกิจบอกสังกุมบอกคลุนพ้องสมจุยปะกินหนึ่งปะเตียนเจียอนุสาดอลปูรถขมายทำดองกันนะท่านจีอันซาจงกล่าวอีบอกยิ่งกว่านั้นก็สมอุติวิวกระโดดจีกราดลับดาวจีบรอดกระโดดจีจีบปุ่นบอสัตขมายตุ้งเตียงปฏิกระโดดจีจีบรอดขมายมุ่งจุดนวลได้รุ่นในกลายสระพองได้บานเทียบเจ้าตรงแต่หนึ่งความวิเวียนโยบายในขนมปฏิกรรมจียืนนิกราวการปลดปล่อยล่างลอยกระดาปะเป็นชิจุนกระดาปะกระปงตะกันนายได้บานกับโลกจนฉบับรัฐธรรมนูญในบริจาคจากกัมพูชาให้ถอยปะปอลตลอดภาพย่อยเศรษฐกิจอย่างทุ่มทุ่มจังเต้ส่งเป็นเชื้อบรอดต่างออกเหนือนั่งยังพยายามลึกยังกราบล้างยังโชว์จมูกนั่งเนศนาหาจีดยังโชว์จมูกนั่งลักที่เชื้อธรรมไตเมียนแต่ลัทธิปีเถรไตเมียนแต่อันตรายเตะได้อายช่วยปีเชื้อบรอดขมายิ่งเมียนลัทธิพิบไอกาพีนบุรณะพิบอัตถปไตพิบเจียบานกาพีนพอลประโยชน์ในประเทศเจียบกัมพูชาเยอะบานคือยังโชว์จมูกในอันตรายเตะยิ่งเส้นยังเคยหายท่าอันตรายเตะมาเราเป็นนี่มองนี่คือเกี่ยวกับปงแต่ยกจิตระอย่างคลั่งจมูกในปีเจ็บปวดขมายคือคิดช่อนึกจะมวยปีเจ็บปวดขมายยืนยืนส้มยืนต้องออกเนี่ยกราวล้างจะระลึกล้างมันตายยืนโจรุ่มกรุบกรุบเพียบต้องออกนำไปทำให้กาปีนั้นปฏิกิริยายืนออกคางแต่บานปูธาเปรียยืนคือนำเบียนเปรียติดนะสำหรับจุเจียเมตุภูมิระบายยืนยืนดังหายทางธรรมดาตีการนาบปฏิกิริยาปัญหาเมียนปัญหาหรือวิวิตในขนมการล้างเวทเทอร์ไอประเทศจัดค้างกีเมียนอกะนำไปรวมรวมเป็นอัธปไตยพิบบอยืนโดยกาปีตุสวัตฉน้ำจัดสมบูรณ์แปดเชียงมาโฮไฮมาจึงคือมันในทางบรณะพิบบอยืนตึกใดแดนใดแดนกู้แดนตึกบอยืนมีจำนวนกระทรวงบางตัดตอนได้โดยซาได้โดยสารไทยยืนมาบานจูรุมตึกตึกออกเหนียไหลแต่ทะลุเหนียในขนมตัวไหนจังที่ยังชลุกนี้ครั้งเป็นนี่คือยังชลุกตามใบกาปีนั้นบูรณะทิพย์
អធិបតេយ្យភាពរបស់យើងក៏ដូចជាសេដ្ឋកិច្ចជាតិរបស់យើងឲ្យរស់នៅគង់វង្សដើម្បីជាប្រយោជន៍ដល់ប្រជាជនក៏ដូចជាប្រជាពលរដ្ឋក៏ដូចជាកូនខ្មែរជំនាន់ក្រោយទៀតបានស្គាល់នៅសមិទ្ធផលទាំងឡាយដែលបុព្វបុរសក៏ដូចជាបុរសជំនាន់មុនបានបន្សល់ទុកឲ្យដែលបានការពារទុកបន្តឲ្យយើងទាំងអស់គ្នាថែរក្សាបន្តទៅទៀតយើងមានសង្ឃឹមតែលើប្រជាពលរដ្ឋខ្មែរគ្រប់ណាទីទីនៃក្រុមនិន្នាការសមិទ្ធាប្រាប់ឡើងដើម្បីជួបមកឈរជាមួយនឹងអន្តរជាតិទាំងអស់គ្នាដើម្បីជួយប្រទេសកម្ពុជាយើងក្រាសូមអរគុណគណៈអរគុណប្តេជ្ញាគុណសង្កបាឡូគមុនាចំពោះអនុសាសន៍ចុងក្រោយគឺអំពាវនាវឲ្យពលរដ្ឋខ្មែរឈរនៅជាមួយនឹងសហគមន៍អន្តរជាតិជាពិសេសជាមួយនឹងអ្នកប្រជាធិបតេយ្យមានតែជំរឹះនឹងទេដែលយើងអាចទប់ស្កាត់បញ្ហានៃការរំលោភបំពានប្រជាពលរដ្ឋរបស់ខ្លួនបានរឿងអ្នកវ័យ8ឆ្នាំបាយមានញោមឡើងមកខមមិនថាលួចលុយខ្មោចកែមលីហើយនឹងអ្នកវ័យ8ឆ្នាំអាបាយ EBA នោះគ្រាន់តែជាភាសាដែលញាតញោមចង់បញ្ចេញតាមអារម្មណ៍ដែលញោមគិតខ្ញុំកណាបានឃើញថាទស្សនៈនៃការចោតប្រកាន់រឿងលុយខ្មោចកែមលីនេះគឺបំណងធំធ្វើម៉េចឲ្យកិត្តិយសកែមលីនឹងសូន្យពីព្រោះគេឃើញគ្រប់គ្នារដ្ឋាភិបាលពូហ៊ុនសែននឹងមើលឃើញថាមានតែបុត្របុនតេងទេដែលហ៊ានជំនះគ្រប់ឧបសគ្គរឿងចង់កវឹតចូលខ្មោចកែមលីនៅឯស្រុកកំណើតហ្នឹងប៉ុន្តែបុត្របុនតេងជំនះអោបខ្មោចទុកដើម្បីការពារកិត្តិយសដូច្នេះគេកំចាយបុត្របុនតេងមួយទៅតម្លៃបណ្ឌិតកែមលីវាសូនហើយហើយរឿងថាវិការបុនញាតញោមនៅតាស៊ូសនុនដែនដែលថ្មក៏ឆ្លើយច្រើនដងហើយថាអាថ្មធ្វើគណៈកម្មការបុនតែមិនកាន់ប្រាក់អ្នកកាន់ប្រាក់គឺបុរជនាហើយនឹងកែមរុទ្ធិសិទ្ធកែមរុទ្ធិសិទ្ធបានឡើងមកនិយាយខ្លួនឯងថាបុត្របុនតេងអត់ដែលនៅក្បែរកលែងចូលប្រាក់ទេហើយបុរជនាឡើងមកសន់មកនិយាយប្រាប់មហាជនថាគុំថាលើយលួច 30,000 ដុល្លារម៉ាសេនក៏ដែលគុណបុត្របុនតេងមិនដែលមើលផងណាដូច្នេះរឿងឆន្ទៈនៃការចោតប្រកាន់ញោមបន្តចោតយ៉ាងណាក៏ចោតទៅចោះប៉ុន្តែដោយសារញាតញោមស៊ូហើយអាត្មាមិនឆ្លើយថាអាត្មារត់គេចដូច្នេះអាត្មាសូមជូនជាគណិតប៉ុណ្្នឹងចោះបំណងធំរបស់គេធ្វើម៉េចកុំអោយមានអ្នកហ៊ានការពារកិត្តិយសកែមលីសប្តាហ៍ថ្ងៃដោយញាតញោមឃើញហើយមួយម៉ៃសប់បែបយ៉ាងហើយបើអាត្មានៅជំនះការពារតទៀតគេប្តឹងយើងដាក់គុកច្បាប់ដូច្នេះសេណារីយ៉ូរបស់គេសម្លាប់ទាំងជីវិតលោកបណ្ឌិតកែមលីហើយមិនទុកកិត្តិយសកែមលីដើម្បីបំរើឲ្យជាតិខ្មែររុងរឿងដោយសារទស្សនៈកែមលីទេគឺត្រូវវៃកំតិចទស្សនៈនិងកិត្តិយសតទៀតដូច្នេះទាំងអស់នេះអាត្មាហៅថាមហាអូក្រិតជនត្រូវតែប្តឹងទោសពួកនឹងឯងចិនរិនពួកតែប្តឹងទោសពួកអានេះបំផ្លាញទាំងជីវិតនិងកិត្តិយសនឹងបានត្រូវរឿងអ្នកបំផ្លាញឆ្នាំបាយវៃ8ឆ្នាំបាយមិនមែនពួកអ្នកដែលធ្វើការពិភាក្សាជជែកគ្នាជុំវិញការការពារ EBA ទេអ្នកដែលវ័យ8ឆ្នាំបាយកម្មកកម្មការនីនិងសេដ្ឋកិច្ចជាតិខ្មែរគឺរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលមិនព្រមគោរពតាមគោលការណ៍ដែលខ្លួនបានព្រមព្រៀងជាមួយនឹងសហគមន៍អឺរ៉ុបគេចង់ឲ្យគោរពសិទ្ធិមនុស្សគេចង់ឲ្យបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គេចង់ឲ្យមានប្រព័ន្ធសារព័ត៌មានឯករាជ្យគេចង់ឲ្យមានគណៈបកនយោបាយចូលរួមគេចង់ឲ្យមានគណៈបកសង្គ្រោះជាតិរឿងទាំង5ហ្នឹងបើរដ្ឋាភិបាលធ្វើបានមានន័យថារដ្ឋាភិបាលចេះការពារឆ្នាំបាយខ្លួនឯងហើយបណ្ឌិតស្វាប៉ាហ៊ីសុទូចនិយាយថាបើធ្វើតាមសហគមន៍អឺរ៉ុបបាត់បង់អធិបតេយ្យភាពបាត់បង់អធិបតេយ្យភាពយ៉ាងម៉េចពីព្រោះគេចង់ឲ្យខ្មែរខ្លាំងខ្លាំងសេដ្ឋកិច្ចកណ្ណាខ្លាំងសេដ្ឋកិច្ចនយោបាយខ្លាំងហើយកណ្ណាសេដ្ឋកិច្ចរឿងមើលការទូតគឺវាដើរទៅតាមគ្នាព្រោះមានលុយធ្វើកិច្ចការការទូតបើអត់សេដ្ឋកិច្ចលុយទៅប្រាក់ជីយន់ហោះមិនបានទៅធ្វើការទូតជាមួយអ្នកណាតើប្រឹងធ្វើនយោបាយជាមួយណាតើអត់រួចទេប្រទេសក្រជាទូតបើធ្វើនយោបាយក៏ធ្វើមិនស្មើមុខគេដែរធ្វើក្នុងនាមអ្នកសុំជំនួយគេដូច្នេះគេមិនបានអោយតម្លៃកិត្តិយសយើងដៃគូនយោបាយស្មើមុខគេទេគេអោយតម្លៃយើងក្នុងនាមជាអ្នកសុំជំនួយពីគេជាប្រទេសទទួលជំនួយពីគេប៉ុណ្ណោះដូច្នេះហើយពិចារណាចំណុចនេះសារជាថ្មីបើសេដ្ឋកិច្ចខ្លាំងនយោបាយប្រកាសថាខ្លាំងហើយធ្វើនយោបាយដោយស្មើមុខចំពោះប្រទេសដៃគូអញ្ចឹងឆ្នាំបាយដែលវ័យ8ធំមែនទែនគឺរដ្ឋាភិបាលហ៊ុនសែននឹងហើយអ្នកវ័យមិនមែនពួកអ្នកអង្គុយនិយាយព្រួយបារម្ភរឿង EBA ទេហើយជេមសុបានលើកឡើងអ្នកណានិយាយរឿងបាត់បង់ EBA គឺជាការល្ងង់ខ្លៅជាការបំភ័យ
គីភីដោយសារក្រែងខ្មែរនឹងស្លាប់ទៅនៅប្រជាធិបតេយ្យងើបនៅសេដ្ឋកិច្ចជាតិប្រជាពលរដ្ឋរងគ្រោះនឹងបញ្ហាជំពាក់លុយមីក្រូហិរញ្ញវត្ថុអញ្ចឹងគេព្រួយបារម្ភអានឹងបានតែគេនិយាយហើយពួកអ្នកនិយាយពួកអាត្មានិយាយពួកគណៈបកសង្គ្រោះជាតិមិនមែនអ្នកកាន់កូនសោដំណោះស្រាយគណៈបកសង្គ្រោះជាតិអត់មែនជាអ្នកកាច់ចង្កូតហើយអ្នកធ្វើការសម្រេចចិត្ត OEBA នៅឬក៏ទៅទេអ្នកដែលកាន់កូនសោធ្វើការសម្រេចចិត្តខ្ពស់គឺហ៊ុនសែននិងបពុហ៊ុនសែនពួកយើងគ្រាន់តែជាអ្នកសម្ដែងការព្រួយបារម្ភប៉ុណ្ណោះមិនមែនជាអ្នកសម្រេចចិត្តទេដូច្នេះសូមញាតិញោមជួនរួមជាតិមេត្តាពិចារណាចំណុចនេះសារជាថ្មីហើយអាត្មាសូមផ្ដល់ជាអនុសាសន៍គំនិតដែលញាតិញោមយកទៅត្រិះរិះពិចារណាទី1មិនត្រូវបែកបាក់រវាងអ្នកប្រជាធិបតេយ្យដូចគ្នាត្រូវការពារអ្នកប្រជាធិបតេយ្យជាអ្នករងគ្រោះអ្នកប្រជាធិបតេយ្យអ្នករងគ្រោះជាតិខ្មែរក៏ជាអ្នករងគ្រោះអញ្ចឹងយើងត្រូវធ្វើទី1គឺសាមគ្គីរវាងអ្នកស្នេហាជាតិដូចគ្នាទី2មិនត្រូវស្ដាប់ការជជែកការពាររដ្ឋាភិបាលរបស់លោកហ៊ុនសែនទេតែផ្ទុយទៅវិញត្រូវចូលរួមនិយាយពីហានិភ័យជាតិនិងចូលរួមធ្វើសកម្មភាពនយោបាយឲ្យសកម្មបានយើងអាចការពារអ្វីដែលខ្មែរមានបើពុំដូច្នោះទេខ្មែរនឹងកើតបញ្ហាពលរដ្ឋភាពទឹកដីនឹងបាត់បង់ទៅតាមអំណាចដែលពួកជនបរទេសជិតខាងយើងមានបំណងចង់ឈ្លានពានដូច្នេះការងារនៅលើដៃរបស់ពលរដ្ឋខ្មែរគ្រប់រូបនិងនៅលើការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបមានតែការចូលរួមនិងភាពក្លាហានទេដែលយើងអាចការពារពលរដ្ឋភាពទឹកដីយើងបានដូច្នេះការផ្សាយរបស់ខ្ញុំកណាថ្មាទាំងពីរព្រះអង្គដល់ពេលវេលានឹងបញ្ចប់មុននឹងបញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរប្រគិនប្តីប្រគុណសង្កបាលោកគុំបណ្ណាដែលព្រះអង្គបានចំណាយពេលចូលរួមជជែកពិភាក្សាគ្នាក្នុងកម្មវិធីនេះទោះជាអេរឺបន្តិចក៏យើងនៅតែជជែកគ្នាកើតរូបប្តីប្រគុណមិនដើនៅនឹងថ្កល់ប៉ុន្តែយើងជជែកបានដល់បញ្ចប់ហើយសូមប្រគិនពរឲ្យប្តីប្រគុណមានសុខភាពល្អសំណាងល្អហើយប្រកបកិច្ចការនៅក្នុង